นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะทูลพระบังคมขญมประกรณาสมกราบถวายบังคมจัมปุคุณพระพุทธคุณพระธรรมคุณพระสงฆ์ด้วยสิกขะได้เคารพสมกราบถวายบังคมสมเด็จพระอกมหาสังฆราชเถรปไดทั้ง2คณะสมกราบถวายบังคมสมเด็จพระมหาสมเถรเถรปไดพระสงฆ์คณะยุในพระราชอาณาจักรกัมพูชาพร้อมทั้งสมเด็จครบพระองค์สมกราบถวายบังคมพระเมฆคุณริจิเทนีพนมเปญพร้อมทั้งพระเถรานุเถระนวะภิกขุสามเณรครบพระองค์ក្នុងដែនដីនៃសកលកម្ពុជារដ្ឋសូមចម្រើនពរដល់សម្ដេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីប្រិយមិត្តពុទ្ធបរិស័ទទាំងអស់តាមរយៈវិទ្យុបាយ័នតាមរយៈបុគ្គលិកនិងអគ្គនាយកវិទ្យុបាយ័នដែលបានរៀបចំកម្មវិធីផ្សព្វផ្សាយព្រះធម៌ទេសនានៅក្នុងពេលនេះទូលព្រះបង្គំខ្ញុំប្រកាសណាអាត្មាភាពបានទទួលការអនុញ្ញាតលើកឡើងនៅព្រះធម៌ទេសនាមកសម្ដែងក្នុងទីនេះគឺសម្ដែងអំពីទស្សនៈជាកម្មផលក្នុងព្រះពុទ្ធសាសនានៅពេលសម័យថ្ងៃមួយសុភមៈមាណពជាបុត្ររបស់តោទ័យព្រាហ្មណ៍បានទូលសួរព្រះពុទ្ធដោយខ្លួនមានចម្ងល់អំពីមនុស្សដែលកើតឡើងខុសៗគ្នាថ្វាយបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គឆ្ងល់ណាស់ហេតុអ្វីក៏មនុស្សកើតឡើងក្នុងលោកនេះវាមិនដូចគ្នាអ្នកខ្លះមានអ្នកខ្លះក្រអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះមានរោគតិចអ្នកខ្លះមានរោគច្រើនព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់អនុសន្ធិសម្ដែងតបពាក្យសុភមៈមាណពនោះថាកម្មេសកាមេនវៈកម្មទាយាទាកម្មយោនីកម្មពន្ធុកម្មបដិសរណាកម្មង្សតេវិភេចតិយៈទីទាំងហេណបណៃតតាយៈសត្វលោកទាំងអស់មានកម្មជាទីរលឹកមានកម្មជាមរតកមានកម្មជាកំណើតមានកម្មជាផៅពងបើធ្វើអំពើកម្មណាហើយកម្មនោះនឹងឲ្យផលវិញកម្មអ្នកចាត់ចែងសត្វឲ្យថ្លៃថ្នូរនិងខ្ពស់ទាបសុភមៈមាណពថាស្ដាប់អត់បានទេព្រះអង្គសូមឲ្យព្រះអង្គទ្រង់សម្ដែងឲ្យបានពិសដាជាងនេះទូលព្រះបង្គំខ្ញុំបករណាអាត្មាភាពមិនបានលើកសេចក្តីពិសដានោះទាំងអស់គ្រាន់តែលើកតាមបែបត្រួសត្រាសពេលព្រះពុទ្ធលោកសម្ដែងសេចក្តីត្រួសត្រាសឲ្យសុភមៈមាណពនោះស្ដាប់សុភមៈមានលប់ស្ដាប់យល់ក៏បានថ្វាយខ្លួនជាឧបាសកទទួលយកព្រះត្រៃសរណគមជាទីពឹងទៅព្រះអង្គបានសម្ដែងក្នុងកាលនោះឲ្យសុភមៈមានលប់ចាំស្ដាប់បើអញ្ចឹងថាគុតសម្ដែងពង្រាយសេចក្តីឲ្យងាយស្ដាប់អត្តមាលើកសេចក្តីឡើងថាឧបមាដូចមនុស្សកើតឡើងអ្នកខ្លះអាយុវែងអ្នកខ្លះអាយុខ្លីអ្នកដែលបានអាយុវែងគឺតាមច្បាប់កម្មនៃពុទ្ធសាសនាមកពីនានាឯងមិនមានកម្មពៀជាមួយនឹងការបៀតបៀនជីវិតអ្នកដតីសម្រាប់ផ្ដាច់ផ្ដាល់ជីវិតសត្វដតីនានាឯងរមែងមានអាយុវែងរីឯអ្នកដែលបានដាច់សិលបាណាផ្ដាច់ផ្ដាល់ជីវិតអ្នកដតីនោះគឺបានអាយុខ្លីអំពើដែលធ្វើទាំងនេះមិនថាតែបច្ចុប្បន្ននេះទេគឺជាប់អតីតតាំងពីដើមមកម្ល៉ោះហើយបានជាមនុស្សខ្លះយើងឃើញថាលុយនៅមានចាយបាយនៅមានហូបទ្រព្យសម្បត្តិផ្ទះសម្បែងមាសពេជ្រកែវកងនៅមានទាំងអស់មិនដឹកក៏មនុស្សនោះបែរទៅជាអាយុខ្លីថានឹងហើយគឺពិតជាជាប់កម្មពៀពីអតីតខាងដើមមកអ្នកខ្លះទៀតរត់ទទួលទានចេះតែមានចេះតែបានកើតកាលវាលគុំហើយអ្នកខ្លះទៀតឃើញតែចោលលួចទឹកលិចភ្លើងឆេះចាញ់បោកគេជាហោហែនេះឯងគឺមកពីសិក្ខាបទអត្តនេទានធ្លាប់លួចធ្លាប់ឆក់ធ្លាប់យករបស់អ្នកដតីពីមុនមក
ដល់ពេលបច្ចុប្បន្ននេះឃើញតែបាត់ឃើញតែបងឃើញតែគ្រោះថ្នាក់ហិនហោចោលលួចទឹកលិចភ្លើងឆេះទ្រព្យសម្បត្តិនោះទៅវិញអ្នកដែលមិនបានដាច់អត្តនេទានក៏គេបានសុខបានស្រួលរត់ទទួលទានក៏មានបានកើតកាលវិលគុំទៅអ្នកខ្លះទៀតមានកូនមានចៅត្រូវគេធ្វើបាបចាប់បំបែកបង្រត់បង្រាស់អានេះហើយគឺមកពីខ្លួនយើងបានដាច់សិលកម្មឯងឬសិល5កាលពីមុនមកសំបីជាតិកំណើតកើតជាក៏មិនបានជាមនុស្សប្រុសឬក៏មនុស្សស្រីពេញលក្ខណៈឃើញតែមានទុក្ខមានទោសមានវិបត្តិរឿងរ៉ាវស្នេហាជាដើមនេះគឺមកពីទុះកាមេនិងទុះអព្រមរីឯអ្នកដែលកើតឡើងមកគេបានសុខបានស្រួលជួបជុំប្តីប្រពន្ធកូនចៅមូលតកូលមិនបែកមិនបាក់មិនមាននរណាមកបំបែកបំបាក់បង្រត់បង្រាស់នេះឯងហើយមកពីគេមិនបានបៀតបៀនខុសប្រពន្ធកូនអ្នកដទៃពោលគឺកាន់សិលបានកាមេនិងអព្រមអ្នកដែលធ្លាប់កុហកគេពីខាងដើមមកនៅនេះឯងពោលពាក្យសម្ដីនិយាយគេមិនចូលចិត្តគេមិនស្ដាប់ហើយសម្លេងក៏មិនពីរោះថ្មិញមាត់ក៏មិនល្អពោលទៅរកគេនិយាយទៅរកគេដូចជាទឹកមាត់មិនប្រៃគេមិនស្ដាប់គេមិនជឿគេមិនចូលចិត្តអ្នកខ្លះទៀតគេនិយមស្ដាប់គេគោរពគេចូលចិត្តមកពីនៅនេះឯងធ្លាប់បានពោលពាក្យពីរោះជាទីស្រឡាញ់ពីមុនមកលើសពីនេះទៅទៀតអ្នកដែលកើតក្នុងតកូលថោកទាបគឺជាមនុស្សធ្លាប់មើលងាយគេការដែលមើលងាយគេនៅនឹងឯងរមែងវិលកំណត់ទៅកាត់កោលថោកទៀតហើយអ្នកដែលចេះគោរពអ្នកដតីនៅនឹងឯងរមែងបានទៅកាត់ទៅកាត់ត្រកូលខ្ពងខ្ពស់ឧត្តមឧត្តមអ្នកដែលសម្បូរដោយលៀបសការៈមានគេបូជាជានិច្ចគ្រប់ទីកន្លែងទៅណាក៏មិនចេះអត់រត់ទទួលទានចេះតែមានចេះតែបានមកពីមនុស្សនោះមិនចេះចំណែនគេពីមុនមករីឯអ្នកដែលធ្លាប់ចំណែនធ្លាប់ឈ្នះនេះគេមនុស្សនេះគឺក្រលៀបក្រសការៈខ្វះខាតមកខ្វះខាតក្រោយជាដើមទាំងនេះលើកឡើងថាមនុស្សយើងរស់នៅលើលោកយើងនេះមានលក្ខណៈខុសៗគ្នាអ្នកល្ងង់អ្នកខ្លះកើតមកគ្មានណាទៅចង់ក្រគ្មានណាទៅចង់ល្ងង់គ្មានណាទៅចង់ពិការពិរាទេប៉ុន្តែហេតុអ្វីក៏អយុត្តិធម៌មកពិការពិរាខ្លួនយើងអ្នកខ្លះថាវាជាធម្មជាតិបើពោលថាវាជាធម្មជាតិគឺវាពិតជាច្បាប់កម្មហើយព្រោះថាធម្មជាតិនឹងឯងធម្មៈនឹងគឺធម៌ហើយហើយជាតិនឹងគឺការកើតឡើងឬក៏កំណើតនឹងហើយដូច្នេះកំណើតជាធម៌នៅក្នុងទីនេះគឺកើតឡើងដោយសារកម្មអ្នកប្រជុំតតែងឲ្យកើតឡើងបានជាមនុស្សខ្លះកើតឡើងមកត្រូវក្រលំបាកឬក៏ថាកើតឡើងមកត្រូវពិការត្រូវពិរាត្រូវល្ងឹតត្រូវល្ងង់នេះអ្នកខ្លះកម្មពីមុនដោយសារមើលងាយអ្នកដតីព្រោះអាងខ្លួនមានចំណេះចេះដឹងច្រើនមើលងាយអ្នកដតីវិលកំណើតទៅជាខ្លួនក្រលំបាកទៅជាខ្លួនល្ងឹតល្ងង់រៀនអីមិនចេះទៅវិញឯអ្នកដែលចេះគោរពចេះដឹងតិចតួចធ្វើជាការស្ដាប់គោរពអ្នកដតីមិនមើលងាយនៅនេះឯងរមែងកើតឡើងមានបញ្ញាកាន់តែឆ្លាតយល់ដឹងច្រើនចេះដឹងច្រើនរៀនសិក្សាបានខ្ពង់ខ្ពស់យសស័ក្តិក៏បានល្បីល្បាញដោយគេថាអ្នកល្ងង់រិតតែល្ងង់ពីព្រោះធ្វើចេះរីឯអ្នកចេះរិតតែចេះពីព្រោះធ្វើល្ងង់អ្នកមានរិតតែមានពីព្រោះធ្វើក្ររីឯអ្នកក្ររិតតែក្រពីព្រោះធ្វើរឹកជាអ្នកមានញោមញាតពុទ្ធបរិស័ទទាំងឡាយសេចក្តីលើកមកប្រៀបធៀបប៉ុណ្ណេះបង្ហាញឲ្យឃើញថាការរស់នៅក្នុងសង្គមយើងនេះមនុស្សម្នាតែងមានការខុសខុសគ្នានឹងមានកត្តាច្រើនណាស់ផ្នែកខាងបច្ចុប្បន្នភាពនៃការប្រព្រឹត្តការរស់នៅក្រោមសង្គមបរិយាកាសនិងឥទ្ធិពលសែបគប់នឹងការរស់នៅក្នុងសង្គមជាមួយអ្នកដតីនោះផងហើយចំពោះព្រះធម៌នេះលើកឡើងពីច្បាប់កម្មពីអតីតនោះផងអញ្ចឹងបើយើងគិតថាច្បាប់កម្មពីអតីតនឹងជាអ្នកជួយជំរុំជួយជំរុញជួយផ្ចង់ផ្ដើមជួយចាត់ចែងមកបានជាមនុស្សយើងក្នុងតកូលតែមួយកូនខ្លះឧបមាដូចកូនបងនឹងស្លូតបូតកូនប្អូនកាចកូនបងនឹងឆ្លាតរៀនប៉កែកូនប្អូនទៅជាល្ងឹតល្ងង់កូនបងត្រាំត្រូវកូនប្អូននឹងទៅជាពិការពិរាអញ្ចឹងទៅហើយបើយើងគិតថាអ្វីអ្វីទាំងអស់វាកើតចេញមកពីហ្សែនដំណរពូជរបស់មនុស្សអញ្ចឹងអ្នកប្រាជ្ញទាំងអស់កើតបានកូនសត្វតអ្នកប្រាជ្ញហើយម្ដាយឪពុកអ្នកប្រាជ្ញទៅសត្វតអ្នកប្រាជ្ញបាត់ហើយមិនមែនទេ
away away tăng on nung cứ tham đại y phục bằng cao ban chia sẻ chia đầm nô phù vậy nung việc mà bài hỏi của phần tái nơi miền lệ cận nã bộ sai từ tam sa sơn ai dương cứ chấp bắp cam nẹt chặt chay mà nụ nung màu tiết ban chia khăn ông tơ câu mối miền nẹt sạt miền nẹt miền miền nẹt cò rư của miền nẹt lừng ngông miền nẹt chật miền nẹt che hay chẳng có khó khăn yên chẳng nơi khăn ông của phật tử sa sơn ai này ban này dây pì rương cam pì rương phal pì rương cam pì rương pía có miền nẹt khắc kề สู่ถาตาปัจจิมีนเมนเตกามพอลบางยังกระทอนนี่เอาละอัดละอ่อนดากาพิจารณาเมนเตนมันจำใบตึกเบาสลายเรื่องราวในขนมทอจะได้สมใบตึกเรื่องในขนมสงกุ้มก็ยังมือเคยกามพอลคือเมียนปัดประกอบเราบ่หาไว้ในการล้างนี่ตั้งปีวัจจุตูรตัวเมย์ตูรซาประบอระบอตั้งอ่อนนี่คือจีพอลระบอกรรมคือกรรมได้ยังคอมทัวเติบข้าระบอตั้งหนังบานมาลานโมโตนี่คือเชี่ยพอลการล้างปีกรรมในยังทวีโนก่อสร้างปังการเวลางโดยฉะนั้นกรรมพอลเวตรายแต่เมียนปีพัวกรรมนั้นคือการกำปองทวีดอกบานหลัดแต่พอลคือพอลจังกรรมพอลคือปัจจิมีนปัจประกอบอุปมาทักกะสิกรรมการทวีสายจมกาดอกบานสายมะนั้นตัวเชี่ยพอลกะสิพอลสถาปัตย์เสียกรรมการก่อสร้างสำนองดอกบานจีสำนองจีพเตียจีไอมะนั้นพอลปัจจิกรรมคือการตัวจมนุนจูนแปรดอกบานลอยบานกะจำนวนมากนั่งให้คือชิพอลปัญไตกรรมนี้ก็เมียนปีพอลก็เมียนปีบัตรเวกรรมละอ้อนังบานพอลละอ้อบัตรเวกรรมมะเคราะห์นังบานพอลละเคราะห์โดยยื่นยอดได้ลูกเพลิงยื่นนังตะตัวบานกำดับบัตรยื่นยอดได้ลูกตักก็ยื่นตะตัวบานเพียบตะเจียโดยคณีได้มนุษย์ได้เพิ่มเปอร์กรรมพอลนี้บัตรยื่นกัดตามทอติดอำเภอได้ยื่นเพิ่มทั้งอ้อนังตะบานตะตัวขนมปัจจัยบอลพองขนมอนาคตพองได้ขนมปัจจัยบอลอุปมามนุษย์ทวีละอานุครัวสันดาวดอนเนตเดตีสลายรอบอานีดมันประกันมันมืองีแจช่วยใจรุมเล็กตกดอนเนตเดตีมนุษย์นี้คือสลายเกจโจจัดตื่นนะก็เมียนมัดแพร่มาแรกคลาคือสลายเกจโจจัดครุปตีกันไรต่างอพอได้ตัวตัวบ้านคือเสกได้ละอนังการมาปีเยื่อทวีละอรีไอมนุษย์ได้ทวีมือบาปดาวไวดอมชรมแทะเพิ่มเปลือบาบด่านเนี่ยเดตีมนุษย์โนไอ้นั่งใจตัวพอลักเคราะห์โดยสามเปลือกเคราะห์บ้านจีเมียนกี่ไว้ดอมกี่ซองสักกี่จับด่าตัวด่าตอนด่ากุกด่าจีบะด่านเตะไอ้สอบแบบอย่างนั้นอันนั่งไอ้เขาคือจีพอลักเคราะห์ได้นั่งใจตัวนี่ยิ่งเคยขนมปัจจัยบอลปัญญฉบับกรรมนี่เวียนเมียนสำแดงทะลุทะเลหรอโฮตดอลฉลองจีดอนาคตเตตีการลางมอตรบานเมียนกรรมเมียนปีบ้านจีมนุษย์ยื่นการมอคอคอคเนียนเนี่ยคลาเมียนเนี่ยคลาครอโดยเช่นนู้มันแต่ปนนอติดสาวมนุษย์ได้หนึ่งตรพอลเอาลางยุเอาลางสักตัวใบปิดดามจินเนี่ยกายใดสายจุ่มกาจิขมิงโกขมิงกับใบกำซอดตูรกุฎอย่างนาก็ได้บานในไซเวสนาพอลกรรมพอลบอลแจกกำหนดมาตรบานจินเนี่ยทมตรบานยุสักตรบานตำแหน่งทั้งไงนามวยหนึ่งบานยุสักหนึ่งบานตำแหน่งเฮ้ยระบบนี้มันแมนบานโดยคณีโนเตบานใต้จุ่มปูนานาเกมีนปูคือพอลบอลระบบเกตกมอนจังบ้านโลกสำแดงปีกรรมพอลนั่นคือเมียนปิดประกอบขนมปปุตตศาสนากรรมนั่นคืออำเภอได้เติร์ทเวอร์ให้มนุษย์ได้เมียนจมเนื้อเชื่อกรรมเชื่อทำบะยังทเวอร์ละอ้อนังบานละอ้อบะยังทเวอร์อักเราะนังบานอักเราะไอพอลเกี่ยวท่าเกี่ยวท่าวิปะกสิทธิ์คือการเชื่อในวิปะคือพอลบอกกรรมเกี่ยวท่าโดยเฉพาะมนุษย์ยังลางบานทมโดยที่มนุษย์เตือนนามานาจูบแต่เรื่องโจกใจมนุษย์มันเนี่ยเตือนเตือนนามานาจูบแต่เรื่องปราใจจูบแต่เรื่องเกวัยเกดอมจูบอุปสรรคมนุษย์แบบนึงให้เกิดเชื่อทำเอาปีพอลระบบเกิดเถื่อปีมลเมาอย่างนะนั่งตัวบานพอลจังไอจุดในที่ใบกรรมแม่สักตาสิทธิ์คือเกิดเชื่อแต่เลือมนุษย์ยังเมียนสนามกับมนุษย์ตกหัวเจี๊ยสระใบโดยที่มเรียมได้ระบบมนุษย์บาดได้ระบบมนุษย์ได้เมียนกะลาเมียนกะยายคอคเนียแต่ปุ่นเนี่ยคางศาสนาเปรียมเกณฑ์ยมเจตุตีตุมเนียธามนุษย์นี่หนึ่งบานยูหนึ่งบานสะหนึ่งเมียนลีบหนึ่งเมียนตรอบหนึ่งไอศพแบบอย่างวิอาจรูปเรียงกายนั่งเวปังหันปิละขณะระบอมนุษย์พองได้บานจีเมียนเกตีเต๋อเวตรำตรือเต๋อตามกาจะนำระบอกีหนึ่งพองจังไห้มนุษย์มันเนี่ยมันเนี่ยเมียนสนามกุมนุษย์กุมนอตกอุปมาโดยในไซกับนอตกทามนุษย์นี่อนาคตต้องจะเชียงเชื่อมนุษย์นี่อนาคตต้องจะเนี่ยดักนอมเกมนุษย์นี่อนาคตต้องจะเนี่ยสลับปะหรือก็สายชีวิตแบบปันเนี่ยเติร์ลางยูลางสักสายชีวิตแบบปันเนี่ยเติร์ลใบเติร์ลปลอดประหะโดยเจสนามกลุ่มนุ่งเจ
ជាការរៀបប្លង់ទុកសម្រាប់យើងរួចស្រេចមកហើយម្នាក់ម្នាក់នោះញោមញាតពុទ្ធបរិស័ទទាំងឡាយនឹងហើយដែលជាហៅថាសត្វទាំងឡាយជឿថាខ្លួននឹងឯងប្រព្រឹត្តទៅតាមកម្មមានកម្មជារបស់ខ្លួនដែលហៅថាកម្មសកតាសទ្ធានិងមួយទៀតជឿទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដោយការចាក់ធ្លុះញាណញៃសម្ដែងបានច្បាស់ពីសច្ចធម៌ទោះបីយើងជឿសាសនាណានិយាយដោយខ្លីទោះបីយើងជឿក្តីមិនជឿក្តីសច្ចធម៌នៅតែជាសច្ចធម៌ឧបមាថាលោកសម្ដែងពីកើតចាស់ឈឺស្លាប់ឬហៅតាមធម៌ថាជាតិជារាជាធិមរណៈទោះបីណឯងជឿក្តីមិនជឿក្តីក៏ត្រូវតែមនុស្សម្នាក់ម្នាក់ត្រូវតែជួបកើតចាស់ឈឺស្លាប់នឹងដែរទោះបីណឯងកាន់សាសនាណាក៏ដោយក៏ត្រូវតែកើតចាស់ឈឺស្លាប់ដូចគ្នាអនិច្ចំទុក្ខំអនត្តាក្នុងជីវិតមនុស្សម្នាក់ម្នាក់ជួបមិនទៀងទាត់មិនឋិតថេរមិនចេកាលហើយមិនអាចបង្កប់បញ្ជាខាត់ខាំងរាំងរាបានមនុស្សម្នាក់ម្នាក់សុទ្ធតែជួបអញ្ចឹងទោះបីយើងជឿសាសនាណាក៏ដោយយើងមិនជឿក៏ដោយក៏វាត្រូវតែជួបអញ្ចឹងវាជាសច្ចធម៌ពិតប្រាកដដែលមាននៅក្នុងលោកនេះអាស្រ័យហេតុនេះហើយការសិក្សាពុទ្ធសាសនាគេយល់ឃើញច្បាស់ពីជីវិតរបស់មនុស្សដែលកើតឡើងហាក់ដូចជាតកកដែលយកចេញពីទូតកកតកកដែលយកចេញពីទូតកកមកមានទឹះដៅរលាយអស់ទោះបីយើងយកមកប្រើការធ្វើអីក៏ដោយមិនធ្វើអីក៏តកកនឹងគង់ទៅវារលាយអស់ដែរយ៉ាងណាជីវិតដែលកើតឡើងក៏មុខតែនឹងស្លាប់ប្រៀបដូចជាតកកដែលយកពីទូតកកនោះមកដែរមនុស្សយកតកកចេញមកមុននឹងវារលាយអស់គេប្រើឲ្យបានជាប្រយោជន៍វាយឲ្យបែកដុំដុំដាក់កែវដើម្បីធ្វើភេសជ្ជៈធ្វើអីបរិភោគបានឲ្យមានជាប្រយោជន៍មុននឹងវារលាយអស់យ៉ាងណាមិញជីវិតមនុស្សមុននឹងស្លាប់ទៅគេត្រូវប្រើជាប្រយោជន៍ដែរបើយើងមិនប្រើអីសោះក៏ជីវិតយើងមុខតែស្លាប់មានលុយមានកាក់ទ្រព្យសម្បត្តិប៉ុណ្ណាចុងក្រោយគង់តែអស់កម្មសិទ្ធិគង់តែនឹងស្លាប់បាត់បង់ទៅតែម្នាក់ឯងអញ្ចឹងទៅអត់មានទ្រព្យអត់មានកូនចៅណាមកជួយបានឡើយហេតុដូច្នេះបានជាក្នុងពុទ្ធសាសនាដឹកនាំមនុស្សឲ្យធ្វើល្អទោះបីពីដើមទីមកយើងធ្លាប់មានបាបកម្មធ្វើអីយ៉ាងណាក៏ដោយសន្សំលុយកាក់បានមិនក៏ដោយប៉ុន្តែដល់ទីបំផុតយើងមុខតែនឹងស្លាប់យើងនឹងបែកព្រាត់ប្រាស់ពីរបស់ទាំងនឹងប៉ុន្តែអ្នកខ្លះស្លាប់ទៅដូចនៅរស់ស្លាប់ទៅនៅសល់គេឈ្មោះនៅសល់ទ្រព្យសម្បត្តិនៅសល់វត្ថុទុកសម្រាប់ឲ្យមនុស្សជាតិដូចជាការកសាងជាសមិទ្ធិផ្សេងផ្សេងនៅក្នុងសង្គមអ្នកខ្លះស្លាប់ទៅបាត់ឈ្មោះសូន្យហើយគេបន់ឲ្យឆាប់ស្លាប់ទៀតគេមិនសោកស្ដាយអាស្រ័យហេតុនឹងឲ្យបានប្រពុតត្រង់សម្ដែងឲ្យមនុស្សយើងមុននឹងស្លាប់ទៅចេះធ្វើបន់សន្តានដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខសម្រាប់ខ្លួនយើងផងបាននិយាយពីជំនឿលើសនឹងបន្តិចមនុស្សដែលកើតឡើងមានបានហើយឮព្រះអង្គការសម្ដែងអញ្ចឹងទៅគេនាំគ្នាធ្វើបន់ស្រាប់តែអនន្តសេដ្ឋីបកាយជជែកថាមិនជឿទេមិនមានស្លាប់ទៅណាទទួលបានកុសលផលបន់ដែលខ្លួនធ្វើអីទេអត់ជឿហើយក៏មិនបានបំពេញបន់កុសលអីដែរយកទ្រពទៅកប់ទុក5កន្លែងដោយសង្ឃឹមថាបើអញកើតជាតិក្រោយអញនឹងកាយមកអញនឹងបានជាសេដ្ឋីវិញដដែលដល់ពេលខ្លួនឈឺស្លាប់ទៅមានទ្រពឯណាជួយបានកូនក៏ជួយមិនបានគាត់ស្លាប់ទៅគាត់ទៅចាប់កំណើតក្នុងតកូលចន្ទឌៀលគឺតកូលអ្នកដើរសុំទានគេនឹងមានគ្នា1000គ្រួសារនៅពីមុខក្រុងសាវត្ថីគាត់ទៅចាប់កំណើតក្នុងតកូលហ្នឹងស្រាប់តែអតិពលគេដើរសុំទានអីរើសអីលក់ដូរអីក៏អត់បានទាំងអស់អញ្ចឹងទៅចាស់ចាស់គេសង្ស័យថាមានមនុស្សកាកណីចូលមកគេក៏ធ្វើពិធីបែងចែករកមនុស្សកាកណីស្រាប់តែគេបែងចែកចុះឡើងអស់ទៅគេរកឃើញមនុស្សស្រីម្នាក់មានផ្ទៃពោះគេថានេះឯងហើយជាមនុស្សកាកណីចង្រៃគេដេញចេញពីពួកក្រុមគេនឹងទៅនាងនឹងក៏ដើរបែកពីគេទៅរទទួលទានចិញ្ចឹមគាត់រហូតគ្រប់ខែប្រសូតបានកូនមកគឺអនន្តសេដ្ឋីនឹងឯងកើតមកភ្នែកតិចចមោះមុខមាត់រៀបខុសកន្លែងទាំងអស់មានន័យថាដៃជើងវែងខ្លីវែងខ្លីមុខមាត់ក៏មិនស្រស់ក៏មិនល្អស្អាតដូចគេកម្មរៀបប្លង់មកខុសហើយអាក្រក់ប៉ុន្តែធម្មជាតិជាម្ដាយនៅតែស្រឡាញ់នៅតែចូលចិត្តចិញ្ចឹមកូននឹងរហូតកាន់បែងដើរសុំទានគេបានសម័យថ្ងៃមួយម្ដាយនឹងក៏អស់តម្រេះអស់សមត្ថភាពនឹងចិញ្ចឹមកូនក៏លើកបំបែងម្ដុំដាក់លើដៃកូនកូនហើយកូនកូនឯងទៅចុះបើកូនឯងនៅមុខតែនឹងស្លាប់ទាំងអស់គ្នាម្ដាយមិនមានលទ្ធភាពចិញ្ចឹមកូនទេបើកូនឯងទៅទៅឲ្យម្ដាយស្លាប់ស្លាប់តែឯងចុះកូនឯងទៅក្រែងរស់ដាក់បំបែងម្ដុំលើដៃកូនកូននឹងក៏ធ្វើដំណើរទៅយប់ត្រង់ណាដេកត្រង់ណាយប់ត្រង់ណាដេកត្រង់ណាថ្ងៃខ្លះសុំបានម្ដុំថ្ងៃខ្លះអត់ស្រាប់តែអញ្ចឹងយើងគិតមើលកំសត់ណាអត់មានខោអាវធ្លាកផងអត់មានកន្ទេលខ្នើយភួយមុងដេកផងអត់មានផ្ទះផងអត់មានកន្លែងអត់មានដីហើយអត់មានបាយហូបទៀតកំសត់មែនតែនធ្វើដំណើរដើរទៅដល់
ផ្ទះខ្លួនឯងជាជាតិមុនដែលគាត់ស្លាប់មកនៅសល់កូនគាត់ឈ្មោះមូលសរីឡើងធ្វើសេដ្ឋីបន្តទៀតទៅគេមានកូនតូចតូចនៅក្នុងផ្ទះហ្នឹងស្រាប់តែកូនតូចតូចហ្នឹងវានៅក្នុងផ្ទះអ្នកយាមទ្វារភ្លេចមើលអ្នកសុំទៀននេះវាស្គាល់ចាំជាតិនោះដើរចូលភ្លេចក្នុងផ្ទះហ្នឹងស្រាប់តែមនុស្សក្មេងតូចតូចវាឃើញមនុស្សចម្លែកទៅវាស្រែកយំទៅឪពុកនោះក៏ស្ទុះមកមើលថាណានាយំអីកូនយំរឿងអីឃើញមនុស្សចម្លែកចូលមកអញ្ចឹងក៏បានហៅអ្នកបំរើឲ្យវាយអ្នកបំរើឲ្យមកវាយមកសុំទៀនអីឪពុកយើងផ្ដាំផ្ញើប្រាប់រួចអស់ហើយមិនឲ្យធ្វើបន់ធ្វើទៀនអីទេវាគ្មានផលបន់ផលទៀនអីវាខាតប្រយោជន៍វាអត់ប្រយោជន៍ឥឡូវអត់ឲ្យទេវាយអស់បោះចោលអ្នកបំរើគេវាយដួលភេងឲ្យគេអស់គ្រឺទៅដល់មុខផ្ទះគេក្វែងព្រុសទៅលើកំណរសម្រាមនៅទាំងហើមចង្រិតហើយយើងគិតមើលកូនខ្លួនឯងឪពុកខ្លួនឯងគេដែរឪពុកបដៅកូនមិនឲ្យធ្វើបន់ធ្វើទៀនថាវាគ្មានបានប្រយោជន៍ដល់តែឥឡូវឪពុកខ្លួនឯងមកសុំអាទ្រពខ្លួនឯងខំរកវិជាតិមុនហ្នឹងកូនគេមិនឲ្យគេវាយអស់បោះចោលទៀតព្រះពុទ្ធយាងមកបិណ្ឌបាតមកដល់កន្លែងហ្នឹងក៏ឲ្យអានន្ទទៅហៅមូលសរីមកមូលសរីនេះគឺជាមនុស្សមិនចូលចិត្តភិក្ខុសង្ឃមិនចូលចិត្តព្រះសោះពេលចេញមកដល់ហើយមិនគោរពទេព្រះអង្គថាមូលសរីណែឯងស្គាល់កុមារនេះទេថាអត់ស្គាល់ទេព្រះអង្គថាមូលសរីកុមារហ្នឹងគឺអានន្ទអាស័យថាយឪពុកណែឯងឯនោះប្រកែកថាទេមិនមែនឪពុកខ្ញុំទេឪពុកខ្ញុំស្លាប់ទៅព្រះមកទទួលឪពុកខ្ញុំទៅឋានសួគ៌ហើយព្រះព្រហ្មមកទទួលឪពុកខ្ញុំទៅឋានព្រហ្មហើយព្រោះឪពុកខ្ញុំជឿសាសនាព្រហ្មព្រះព្រហ្មមកទទួលឪពុកខ្ញុំទៅហើយមិនមែនមកកើតកំណើតថោកទាបចឹងទេព្រះអង្គថាមូលសរីនេះហើយគឺអនន្តសេដ្ឋីឪពុកណែឯងណែឯងប្រហែលជាមិនដឹងទេគាត់កប់កំណប់ទុក5កន្លែងនោះឯនោះលឺតែកំណប់5កន្លែងលែងហ៊ានប្រកែកគេលោកវាមានមែនទៅវាបានប្រពុតថាបើណែឯងចង់ដឹងណែឯងយកកុមារនេះទៅបច្ចុកបាយឲ្យឆ្អែតងូតទឹកឲ្យស្អាតណែឯងនឹងដឹងលើកុមារនឹងពីធុងណែពីកំណោសម្រាមនឹងទូលៀងទឹកស្អាតឲ្យបច្ចុកបាយឆ្អែតស្រាប់តែអនន្តសេដ្ឋីនឹងស្វាងអង្គុយរត់នឹកចាំជាតិនឹងអលឹកឃើញដើរចង្អុលឲ្យគេកោះបានគ្រប់5កន្លែងមែនញោមញាតពុទ្ធបរិស័ទមនុស្សម្នាផ្អើលមកក្រុងសាវត្ថីរាប់រយរាប់ពាន់អ្នកមកមើលល្បីតគ្នាថាណែលោកសេដ្ឋីណាកើតវិញណាចាប់ជាតិណាកើតមកជាមនុស្សហើយនោមកដល់ផ្ទះឲ្យគេកោះកំណប់អ្នកខ្លះតែគេដូចជាមិនទាន់ជឿសោះរឿងកំណើតថ្មីដឹងមានមែននៃអត់នឹងកើតមែននៃអត់គេថាលើលោកសេដ្ឋីកើតហើយបើមិនជឿទៅមើលមនុស្សចេះតែនាំគ្នាមកមើលឃើញប៉ិតប្រកបអ្នកដែលមិនជឿមិនច្បាស់ហើយឥឡូវច្បាស់ត្រង់ថាកើតមកហើយវាច្បាស់ត្រង់គប់កោះកំណប់បានទាំង5កន្លែងនេះមនុស្សមកមើលគេចង់ស្ដាប់ជាមើលព្រះសម្ដែងថាម៉េចមនុស្សមកជុំគ្នាព្រះអង្គសម្ដែងថាបតតាមត្ថិធនមត្ថិអិតិពីលោវិហញ្ញតិអត្តាហិអត្តណោណត្ថិកតោបតាកតោធនន្តិដូច្នេះជាដើមជនពាលកន្ទក់កន្ទិញហួងហែងទ្រពអញមានកូនអញមានរបស់អញមានកប៉ុណ្ណទីបំផុតទៅខ្លួនយើងនឹងមិនអាចថែរសាបានផងយើងនឹងស្លាប់ចោលទ្រពចោលសម្បត្តិចោលខ្លួនយើងនេះអស់ទៅទៀតបើដូច្នោះហើយមានតែផ្លូវខំកសាងបំពេញសេចក្តីល្អទេសង្ឃឹមទ្រពសង្ឃឹមកូនឯណានឹងទៅជាមួយយើងគេមិនទៅទេមិនអាចសង្ឃឹមបានទេដូច្នេះមានតែយើងធ្វើសេចក្តីល្អខ្លួនយើងពុទ្ធបរិស័ទទាំងឡាយមនុស្សគេស្ដាប់ធម៌គេយល់ចូលចិត្តជ្រះថ្លាសម្រេចសោតតាសកតិអនាគានឹងបានផលប្រយោជន៍រៀងខ្លួនយ៉ាងច្រើនរីឯអនន្តសេដ្ឋីហើយនឹងកូននឹងអត់មានកពីថាបានសម្រេចធម៌អីទេអង្គុយទៅធ្វើមុខលែងឡងអស់លោកទេទេជាប់ជាប់ទៅមិនដឹងជាព្រោះអាម៉េចផងលោកទេនឹងមិនដឹងព្រោះអាម៉េចផងម្ល៉េះហើយអត់បានសម្រេចមគ្គផលជាពិសេសអនន្តសេដ្ឋីកើតតនព្រះទាំងពីរជាតិអត់បានសម្រេចមគ្គផលអីទាំងអស់ដូច្នេះហើយបានជាលើកឡើងតំណឹងមនុស្សដែលគេមិនទាន់ជឿសាសនាព្រះពុទ្ធចាប់ពីពេលហ្នឹងមកបែមកស្រឹបមកជឿច្រើនពុទ្ធបរិស័ទទាំងឡាយព្រោះហេតុនោះបានជាការផ្សព្វផ្សាយសាសនាព្រះពុទ្ធមកលើដែនដីដែលគេមានសាសនាស្រាប់ហើយគឺគេមានសាសនាព្រាហ្មណ៍មានសាសនាដទៃនៅលើដីនឹងស្រាប់ហើយប៉ុន្តែមនុស្សឃើញហេតុផលពិតប្រាកដអញ្ចឹងក៏នាំគ្នាជឿគោរពតាមពុទ្ធសាសនាចាប់ពីពេលហ្នឹងមកដោយជឿទៅលើកម្មផលនឹងធ្វើសេចក្តីល្អរៀងខ្លួនយ៉ាងហោចណាស់សេចក្តីល្អយ៉ាងហោចណាស់កម្មផលនេះញាំងមនុស្សឲ្យធ្វើសេចក្តីល្អកុំឲ្យបៀតបៀនទៅដល់អ្នកដែលរស់នៅជាមួយគ្នាពោលគឺការគោរពសិទ្ធិគ្នានិងចេះតណ្ដោសដល់គ្នានឹងគ្នាយ៉ាងណាមិញយើងពិចារណាមកតាមធម៌វិញពួកចៅ3ក្រុមកំពុងតែតាមប្លន់ទ្រព្យសម្បត្តិយើងចៅមួយក្រុមនោះបានប្លន់យកវ័យរបស់យើងគឺចៅគេហៅថាជារាប្លន់យកវ័យកំឡោះវ័យកមុំដែលយើងធ្លាប់តែស្អាតហឺហាឥឡូវគេប្លន់យកបាត់ហើយយើងខ្លាយទៅជាវ័យទ្រុឌទ្រោមចៅមួយក្រុមទៀតគឺព្យាធិចូលមកប្លន់សុខភាពយើងធ្វើឲ្យយើងខ្លាយទៅជាមនុស្សទន់ខ្សោយអាសុខភាពយើងធ្លាប់ល្អត្រូវគេប្លន់យកបាត់ហើយខ្លាយជាមនុស្សទន់ខ្សោយនៅចោលមកក្រុមទៀតគឺប្លន់យកជីវិតយើងទាំងមូលគឺសេចក្តីស្លាប់ប្លន់យកអស់រលីងទ្រព្យសម្បត្តិកម្មសិទ្ធិ
รวมแต่งรูปเรียงกายได้จึงระบายยังก็กิโยตังอ๋อได้โดยฉะนั้นหอยมุนนังสลับเติมเมียนแต่อำเภอละอ้อเมียนแต่สกดายละอ้อในเตสำหรับโลกนี้ดำใบบานซอกบานจำราอันการุนเอากรมันเบียดเบียนคณีรุนเอาขนมสังกุมชิมวยคณีประกอบได้สกดายซอกจำราหนึ่งเพียบจบใจมนุษย์ยังได้การล้างสัตว์จองบานปีปังตังอ๋อการปิดโต๊ะจานตะปังไม้ปังเอเอาตะคังเองติดอ่างปรับใหม่เอาจะใส่เองติดอ่างปรับใหม่จะจะกลมเรียมทาประหยัดมะไวอาจจะปรับมะตะเพื่อไอ้เขาประหยัดมะไวมันลอยหายปีปังคังดามระบบมนุกรมขมิ้นปังมาดายุพกดอลถมปังจำแนกดังนึ่งกำลังดอลจะจองคล้ายปังบนกุศลหรือก็ปังตรอกสมบัติได้ใส่ซอลเนี่ยคลาปีพยมาดอลปังพนมปังปรีเชียอารามชีแจดได้สำหรับชโรกาวบานประอองลูกตรงสำแดงขนงประหงเวทศัพท์ต่างหลายเมียนประมาณจานตะพยกรอบสังกอดเท้าเจตสวายโรพนมอารามปรีชีแจดได้สำหรับชโรกาวปันได้ตีปังต่างนุมันแมนชีตีปังดอกอดดอมมันแมนชีตีปังดอกเซมลายเนตังข้าวสารนังเขมังเนตังสารนักมดตะมังเนตังสารนักมีเกียมแม่ตีปังตังนุมันแมนจิตีปังดอกอัดดอมมันแมนจิตีปังดอกเสมปีโปรสัตว์โลกมันอาจิวจะตกโดยซาตีปังโนบานติโยจะปุถันจะธรรมันจะสังขันจะสารนังกะเตาหนาหน้าตีปังปปุตกะทอปะซองไงนะตีปังในไอเอตังข้าวสารณะเขมังเอตังข้าวสารณะมุตตะมังตีปังนี้คือตีปังดอกอดดำคือตีปังดอกเซนสัตว์ต่างหลายรวมแม่รู้จักตกโดยสาตีปังหนึ่งฉันตีปังประปุตประทอประสองเอาประปุตมาช่วยสุ้งไงให้เอาประสองมาช่วยลวดด้วยถ้าอัตเตยังดักกายวิจารจัดปฏิบัติตัวยอกจำแนดังคือประทอปีประอองกาลตัวบานหายมนุษย์มีในสายขอบเนียมนุษย์คละก็มีสิทธิจริยธรรมโจรสังพนุบุพเพเรศาสนามนุษย์คละติดก็มีสิทธิทวายครูนเจียวบาสอุบาสิกากรุปปฏิบัติโรตตูตีนธรรมดาก็ปั้นแต่มีทอสำหรับชีมนุษย์คมกรงชีวิตในหายคือจิตีปังดลอ่อคิดตีปังดอกเซมสัตว์ต่างหลายระแมงรู้จักตกตัวบ้านปีพรุ่งยืนเช้าครองมลุกประปุกนิยีปีเรื่องตีปังเนธกะระนาทอแอนเนหวิงประสามพุทธประอองตรงกุ้งนกนงวัดเจตปงนกนงนกโกสาวไทยตรงดาเตือนครานรมลึกปีเขาต่างหลายดำเมียนสมได้นกนงกัมปีองกุตระในกายแต่สกัดในบาทสำแดงธรรมนิยภิกขุทั้งหลายภิกขุทั้งหลายมันត្រូវរស់នៅអត់ទីពឹងទេភិក្ខុទាំងឡាយត្រូវតែរស់នៅប្រកបទៅដោយទីពឹងទីពឹងនោះគឺនេធករណធម៌ទាំង10គឺជាទីពឹងសម្រាប់ភិក្ខុសង្ឃអញ្ចឹងនៅក្នុងសេចក្តីនេះសូមជម្រាបញោមញាតិបន្តិចថាពាក្យនឹងបើតាមសិក្សាជើងគម្ពីរមែនទេទៅព្រះអង្គទូលមានប្រုပ်ចំពោះភិក្ខុជាធំទេគឺប្រົບចំពោះអ្នកបួសទេដូច្នេះប្រគុណជាអង្គម្ចាស់គ្រប់អង្គនឹងបកស្រាយអំពីនេធករណធម៌នេះដើម្បីប្រយោជន៍ដល់អ្នកបួសផងដើម្បីប្រយោជន៍ដល់បរិស័ទទូទៅផងហើយរកឲ្យឃើញថាធម៌ទាំង10ហ្នឹងមួយណាក៏ជាទីពឹងដែរដូច្នេះហើយបានជាទូលព្រះបង្គំខ្ញុំបករណានឹងលើកអរតនាទៅតាមកម្មវិធីនេះជាកិច្ចចាប់ផ្ដើមในเนธกะระณทอนุยังเลือกเคยถาเมียนดอกโดยประกลมาจากประครูเยนวิจัดมอนสายเลือกล้างเรียบรอบรวยหายบดูชนะจับกระดามตำนากาตีมุ้ยเกี่ยวหาทัศน์ละว่าหรือหาทัศน์เลี้ยเมียนในทานเนี่ยเมียนสั่งหรือเพียบจีเนี่ยเมียนสั่งบะเมียนสั่งอาจิตีปังตีปังขนมตีนี้คือปังดับใบรู้จักตกโตต่างอ๊อกเจ้ากรณ์ตะเมียนสารเอาไปเตยจิตีปังเตยจินเนธการณ์ทอทอทวนในตีปังการได้บ่ายจังเมียนแต่ประคุณเจ้าองค์มาจากพระครูเคมาจาราคัดสุขืนช่วยบำเพ็ญศีลใดในเมื่อถาตามนุษย์ได้เมียนสารอาคลายเตยจิตีปังเอาสัตว์โลกรู้จักตกแมนได้หรือก็ไอสมรรถนีต้องเพื่อเดียวและการกราบไหว้ตรงตรง
កន្លែងតាមជនបទវាមិនមានម៉ូតូឡានអីទេក៏ដល់ពេលទីក្រុងភ្នំពេញទីប្រជុំជនតាមផ្សារបើសង្រួមដោយជនបទហ្នឹងប្រហែលជាប្រជុំអត់វិញក៏ដូច្នេះប្រសងមុននឹងឆ្លងថ្នល់អីហ្នឹងត្រូវពិនិត្យមើលងាកលើងាកកើតມັນប្រមាថក្នុងសិក្ខាបទទាំងឡាយទេតែជាការសង្រួមមើលតាមកលៈទេសៈទីកន្លែងផងដែរ
ចំណាយញោមញាតពុទ្ធបរិស័ទវិញនៅក្នុងកម្ពីវិសុទ្ធមេត្រង់សីលនិតិមានទេវតាមួយចូលទៅសួរទូលសួរព្រះសម្មាសម្ពុទ្ធតសត្វលោកដែលត្រូវតណ្ហាចងឆ្វាក់រៀបសត្វទាំងអស់មិនឲ្យរើខ្លួនរួចអំពីវិវត្តសង្សារមហាធំធេងនេះទៅបានតើមានធម៌អ្វីសម្រាប់ជាគ្រឿងរើខ្លួនឲ្យផុតអំពីវិវត្តសង្សារដល់នៅទីពឹងបានទេព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានបានប្រុសនៅបល័យមួយគៀថាដោយន័យថាសទ្ធោសីលេសម្បណ្ណោយសោភុគិសមបេតោយ៉ាងយ៉ាងប្រទេសាធយតិអាមេនិយោសូមអភ័យទោសសទ្ធោសីលេបតិដ្ឋាយនរោសកបញ្ញោចិត្តាបញ្ញាចិត្តាវយៈតា3និបកោពិខុសោអ៊ីម៉ាំងវិជ្ជនយេចិត្តាណរជនណាមាននៅសជាតសជាតេបញ្ញាបានតម្កល់ហើយនៅក្នុងសិលជាអ្នកបរិបូរដោយសិលបានចម្រើននៅសមាធិចិត្តនិងវិបស្សនាបញ្ញាជាជាងសង្រួមដុតកម្លោចនៅកលេសតែជាគ្រឿងត្រាំក្នុងចិត្តបកកដោយនេមកបញ្ញាបុគ្គលនោះឯងរមែកអាចរើខ្លួនរួចចាកអំពីវិបត្តិសង្សារនេះបានបុគ្គលនោះនៅបាននៅទីពឹងណែអញ្ចឹងនៅក្នុងវិសុទ្ធតមៈព្រះសម្មាសម្ពុទ្ធបរិយជាមួយនឹងទេវតានោះគឺមិនសំដៅដល់ទៅពិភពទេឧបាសកឧបាសិកាដែលជាអ្នកមាននៅសទ្ធាបង្ហើបកាយថ្វាយខ្លួនគោរពយកនៅសិលនេះជាទីពឹងអាចធ្វើឲ្យបុគ្គលនោះរួចចាកទុក្ខបានដែរដូចជានៅក្នុងកម្ពីនីតិជាតកបរិបជាមួយនឹងព្រះមណីដែលមានកូនស្រីឈ្មោះកេសៈការីនាងនឹងរោចៃឲ្យតម្ដាយក៏រោចៃរាល់តែថ្ងៃម្ដាយក៏សម្បូរចៃឲ្យរោទីក៏រោចៃរោរោស្រាប់តែពិខុសសោះនិមន្តបណ្ឌាកាត់មុខផ្ទះឈរត្រឹងនៅមុខផ្ទះនាងកេសការីសួរម្ដាយថាម៉ែចុះពិខុសសោះអស់តែនោះនៅកំឡោះនៅវ័យក្មេងកំឡាំងក៏មានសម្រស់ក៏ស្អាតមិនទៅបួសអញ្ចឹងម៉ែណែកូនម៉ែក៏មិនដឹងដែរបើហើយជាពួកពិខុសសោះអស់ទាំងនោះបួសដើម្បីប្រាថ្នាចង់បានបុណ្យឬជួយជាមួយចាក់ទុកតែកូនកុំខ្វល់ទឹកទៅរកចៃទេកូនទៅឲ្យកូនរកចៃបន្តទៀតទៅក្នុងកណៈនោះដែរមានឧបាសកម្នាក់ជាអ្នកដល់នៅសិលជាទីពឹងឬមកដៃឆ្លើយតបជាមួយកូនអញ្ចឹងក៏កែហែកែហែទៅឡើងទៅគាត់ពីម្ដាយនៅកូនធ្វើអញ្ចឹងក៏អញ្ជើញឧបាសកនឹងឡើងផ្ទះក្រាលអាសនៈកូននឹងមានការលឿងឆ្ងល់សួរឧបាសកនេះនៅឯតែហេតុអីបានជាពីខោកសំពេញកំឡោះអស់ទៅនៅកំឡាំងកំនីនឹងនាំគ្នាបួសទៅអីឧបាសកនឹងក៏សិក្សាតាមគម្ពីរព្រះច្រើនក៏យល់ក៏បានប្រយោគថ្មីនឹងថាណែមួយមនុស្សយើងរស់នៅមិនថាថ្មីមិនថាចាស់កំឡោះកំមុំទេតើត្រូវស្លាប់ឬស្លាប់ហើយអញ្ចឹងពិភពទាំងអស់នោះអ្នកពិចារណាឃើញភ័យក្នុងសង្សាររបស់ទើបចូលពោះដើម្បីរើខ្លួនឲ្យចេញអំពីវិវត្តសង្សារនេះថ្មីនឹងស្ដាប់ឬក៏សួរថាអញ្ចឹងដូចជាខ្ញុំស្រីអញ្ចឹងអាចចូលពោះអញ្ចឹងបានទេអត់ថាមិនជាតោះខុសអីទេមួយឲ្យតែមានសតិអាចចូលពោះជាដូនជីក៏បានអាចសមាធិសិល5សិល8ក៏បានដែរតាមលទ្ធភាពដែលយើងអាចធ្វើទៅបាននាងកេសកេសីនាងកេសការីនោះក៏បានពោលថាបើអញ្ចឹងខ្ញុំក្នុងពេលនេះខ្ញុំប្រាជ្ញារសាសិល5យកត្រៃសរណគុណជាទីពឹង
ឧបាសកនឹងថាល្អហើយក្មួយបើក្មួយមានសទ្ធាជ្រះថ្លានេះមិនអីទេក៏សមាធិរបស់ឧបាសកនឹងយកនៅត្រៃសរណគមនិងសិល5នឹងឯងជាទីពឹងណែញោមសិល5អាចយកជាទីពឹងបានដែរនាងស្រីនឹងក៏បានថ្វាយខ្លួនប្រសាសិល5យកជាទីពឹងហើយក៏បានសួរទៀតថាអូហើយចុះសិល5នេះគេរសាយ៉ាងម៉េចដែរអូខ្ញុំដូចជាមិនដឹងទេជួយប្រាប់ខ្ញុំផងគាត់នឹងក៏បានប្រាប់ទៀតសិល5នឹងគឺសំដៅដល់តែសខាបោះតែ5មួយរសាមួយណាក៏បានកាន់មួយណាក៏បានតែបើកាន់បានទៅអស់មួយនឹងរួចចាក់ទៅទី1ក៏សម្រាប់សាទី2ក៏រួចត្រកគេទី3ក៏ប្រព្រឹត្តខុសប្រព្រឹត្តកាមគុណណាយកទី4កុំពោលវាកុហក2 5កុំអត់ទឹកសបមួយកាន់តែ5នេះបានមួយនឹងមាននៅធរនេះទី7ហើយតែយកមួយមកវិញទុកចូលឧបាសកនឹងប្រាប់ឲ្យនាងនឹងក៏កាន់5នឹងដល់តែទី1អត់ប្រឡាក់សត្វទីមានសត្វដីទី2អត់មានមួយគេនាងនឹងចាំដល់5ក៏រុញតាមទាំងអស់នាងនឹងក៏បាននៅសោតានតានរបស់សោតាអតិផលហើយនៅពេលដែលអស់អាយុបានទៅទីមនុស្សតែយកក៏នោះមួយហើយមួយទៀតនាងសំពៅទាំង700ជំនួយទួយតាមសំពៅនោះហើយមានបរិសម្នាក់នោះមានសាលដែរយកជាទីពឹងញោមញាតិពុទ្ធបរិស័ទសត្វតែមានសាលជាទីពឹងនៅពេលនោះឯងសំពៅលេចធ្វើតំណាបាន7ថ្ងៃសំពៅលេចនៅពេលមនុស្សទាំង5ទាំង700នោះហើយរត់ស្រូចុះស្រូឡើងហើយឧបាសកម្នាក់ស្គាល់នៅពេលភ្នែនសមាធិធ្វើម្ដងអ្នក700នោះឃើញឆ្ងល់ទៅទេគេនាំគ្នារត់ស្រូចុះស្រូឡើងខ្លាចស្លាប់គ្រប់គ្នាហើយចុះបរិសម្នាក់នោះកើតស្អីនោះដូចគ្មានភ័យឬស្លាប់សោះទេចឹងក៏ទៅសួរណាអ្នកតើអ្នកមិនដឹងថាសំពៅលេខទេឬបានជាអង្គុយធ្វើមិនដឹងរឿងអីចឹងតើទេខ្ញុំដឹងថាខ្ញុំដឹងថាសំពៅនឹងលេខហើយខ្ញុំមានទីពឹងសម្រាប់ខ្លួនឯងហើយទោះបីសំពៅលេខខ្ញុំស្លាប់ក៏ខ្ញុំអត់ភ័យដែរព្រោះខ្ញុំមានសន្តិជាទីពឹងអ្នកតែ700ហ្នឹងឆ្ងល់ហើយចុះអ្នកមានសន្តិជាទីពឹងថាឲ្យខ្ញុំបានទេតើឲ្យតែអ្នកបង្កើតកាយបាយខ្លួនមកអាចទទួលសិលជាទីពឹងបានអីចឹងបរោះហ្នឹងក៏ចាត់មនុស្សទាំង700ហ្នឹងជា7ក្រុមមកក្រុម100អ្នកក្រុម100អ្នកក្រុម100អ្នកក្រុមទី1សមាទានសិលតាក់ត្រឹមកជើងក្រុមទី2សមាទានសិលតាក់ត្រឹមជង្គង់ក្រុមទី3សមាទានសិលត្រឹមតាក់ត្រឹមចង្កេះដល់ក្រុមទី4សមាទានសិលតាក់ត្រឹមសិតក្រុមទី5តាក់ឡាយដល់គ្រូវិញយកក៏តាមគ្រូហ្នឹងដល់ក្រុមទី6សមាទានសិលត្រឹមតាក់លេខត្រឹមកក្រុមទី7តាក់សវត្តជុំមាត់ប្រៃប្រៃចេះទៅដល់គ្រាសមាទានសិលគ្រប់ទាំង7ក្រុមហ្នឹងហើយក៏បានសំរបានទៅលើថាអ្នកទាំងឡាយកុំគិតរឿងអ្វីផ្សេងមានសិលជាទីពឹងយកសិលនឹងឯងពិចារណាសិលជាទីពឹងទាំងអស់គ្នាអ្នកទាំងឡាយនឹងរួចចាក់ទៅមនុស្សទាំង700អ្នកហ្នឹងយកសិលជាទីពឹងក្នុងមួយកណ្ដាលហ្នឹងសំពើលេខលោកតាក់សមុទ្រស្លាប់បានកើតទីមនុស្សជុំគ្នាហើយដល់យកមើលតែនៅដល់អំណាចនៃសិលហ្នឹងក៏ឲ្យមានការធ្វើប្រហែលមានការប្រមាថទេខ្ញុំបានចូលរួមជាវិខុសសិលបានកាន់ព្រំសិល5ហើយខ្ញុំបានសិល8រួចចាក់ទុកទៅណាទេមកទេឲ្យតែយើងមិនមានសេចក្តីប្រមាថគោរពនៅក្នុងព្រះធម៌កាន់តាមសកាបតដែលយើងសមាធិហើយញោមញាតពុទ្ធបរិស័ទនៅបាននៅសិលនេះជាទីពឹងហើយសិលនោះនឹងធ្វើឲ្យញោមញាតពុទ្ធបរិស័ទបានសុខទៅក្នុងបច្ចុប្បន្នទាំង5លោកនៅក្នុងអានិសង្សសិលទាំង5ភូកសម្បត្តិជាអ្នកបរិបូរដោយទ្រព្យកាលណាមានសិលយើងសូវចាយលីប្រេះដែរមិនសូវជាចូលកន្លែងផឹកស៊ីឯណាទេនោះណាហើយយើងជាអ្នកមានសិលចំណាយទី2ក៏ជាអ្នកមានកេតសាកេតយុកេឈ្មោះដើម្បីជាប់ចាយចំណាយទី3គឺជាអ្នកខ្លាហានចូលចំណងចំណោមអ្នកចិត្តខាងគឺមិនក្រអឹងក្រអៀមទេ
ចំណែកទី4នៅពេលដែលញាតយកចិត្តស្លាប់អត់មានអ្នកដែលមកវិញរង្វាន់ច្រើនតែដាក់សិលហើយចឹងមានសិលបរិសុទ្ធពេលស្លាប់ចិត្តពេលមានជំងឺចិត្តស្លាប់អត់មានដល់ចំណែកទី5នៅពេលអស់អាយុទៅទៅកើតទេវលោកនេះខ្ញុំប្រកាសណាអធិប្បាយបកស្រាយប៉ុណ្ណេះលើសឬក៏ខ្វះការប្រមាណសូមព្រះគុណជាម្ចាស់ជួយសម្រួលសេចក្តីសូមពីមុនជាសាធុសាធុអរប្រគុណណាស់ប្រគុណជាអង្គម្ចាស់ដែលបានមានទេពកោសលក្នុងការដោះស្រាយនៃព្រះធម៌យ៉ាងពីរួក្បោះក្បាយពីសាលអញ្ចឹងឥឡូវឃើញថាពវៀនបតានេះច្រើនមើលទៅជាយល់ដែរទេមិនដឹងថាមួយណាជាប់ទៅមួយណាទេហើយមនុស្សយើងបើយើងគិតឲ្យមែនតែនទៅរាល់ថ្ងៃហ្នឹងយើងឃើញថាអ្នកជាប់ទោសដោយសារអីអ្នកជាប់គុកដោយសារអីដែលខ្លះថាធ្វើខុសប៉ុន្តែបើយើងគិតពីច្បាប់ថាវាខុសច្បាប់វាខ្លាយទៅជាអ្នកទោសហើយអ្នកទោសពីព្រោះខុសច្បាប់ច្បាប់រដ្ឋធម្មនុញ្ញច្បាប់រដ្ឋពវេនីកម្រះប៉ណេះក្រំប្រុំមិនតាន់កម្រះប៉ណេះរាប់រយមេត្រាប៉ុន្តែនិយាយដោយខ្លីទៅមកពីដាច់សិល5ទេអញ្ចឹងពុទ្ធសាសនាកណ្ដ5មេត្រានឹងឲ្យជាប់អត់ខ្លាយជាអ្នកទោសទេអត់ចូលគុកទេចាំឲ្យទៅគ្រប់5មេត្រានឹងឯងគឺសិល5នឹងឯងរួចចាក់ទុកទោសទាំងអស់ហើយញោមគិតមើលអ្នកជាប់ទោសច្រើនតែដាច់ទៅសិល5នឹងឯងអញ្ចឹងកណ្ដ5មេត្រានេះឲ្យបានក្តោបគ្រប់ច្បាប់ទាំងអស់អញ្ចឹងបានច្បាប់អង្គការសហប្រជាជាតិគេយកហើយគេយកសិល5ទៅដាក់ជាគោលបាត់ទៅហើយគេឃើញចំណុចហ្នឹងក្តោបគ្រប់ប្រទេសពពុតត្រង់សំដែងថាសិលេនសុគតង្យន្តិសិលេនភោគសម្បទាសិលេនសុតង្យន្តិតស្មាសិលังវិសោធិយេបានគ្រប់សម្បត្តិច្រើននឹងក៏គ្រោះសិលបានទៅកើតក្នុងឋានសួគ៌នឹងក៏គ្រោះសិលបានទីរំលត់ទុកពូលគឺព្រះនិព្វាននឹងក៏គ្រោះសិលដែរចឹងបានជាអាចារ្យរៀបវេចង្ហាន់ប្រគិនប្រសងក៏ត្រូវសមាទានសិលរៀបចម្រើនព្រះបរិទ្ធក៏សមាទានសិលពីព្រោះវាជាទីពឹងខាងដើមអតិសារណៈមុននឹងស្លាប់ទៅមានសិលតែ1ម៉ោង2ម៉ោងអាចរួចខ្លួនដោយនាយសំពៅទាំង700នាក់មិញនឹងយកមកឃើញដែរចឹងមានប្រយោជន៍ចឹងបានថាសិលនេះទីពឹងខ្លាំងណាស់ដែលអាចរួចចាក់ទុកទោសនោះវាត្រង់ទៅណេះកន្លែងនេះគេហៅថាវិបស្សនាធុរៈយើងចម្រើនវិបស្សនាធ្វើឲ្យចិត្តស្ងប់មូលក្នុងអារម្មណ៍មួយដើម្បីឈានចូលទៅរំលត់នៅកិលេសទាំងអស់បានក៏ប៉ុន្តែបើចិត្តអត់ស្ងប់ធ្វើអត់កើតអញ្ចឹងមុននឹងចម្រើនឈានចម្រើនភាវនាចម្រើនវិបស្សនាជំរះជំហានទី1តតសល់នឹងសិនដែរហើយតែយើងចិត្តមិនស្ងប់អត់បានសម្រេចឈានអភិញ្ញាអីទាំងអស់បានបើតសល់មិនស្អាតក៏ចិត្តអត់ស្ងប់បើអញ្ចឹងបានគេឲ្យមានសិលហ្នឹងកុំឲ្យមានវិបរិសារីតកាលណាមិនមានវិបរិសារីវានាំឲ្យកើតបាមោជៈបាមោជៈរីករាយក្នុងចិត្តបាមោជៈនាំឲ្យកើតបៃតេបៃតេឆ្អែតចិត្តបៃតេនាំឲ្យកើតបសុទ្ធិស្ងប់រងាប់ចិត្តបសុទ្ធិនាំឲ្យកើតសុខៈសុខៈចិត្តក៏ស្ងប់សុខៈនាំឲ្យកើតសមាធិបានសមាធិបានសមាធិនាំឲ្យកើតយថាភូតញ្ញនទេសនៈបានវាកើតទៅជាឃើញសង្ខារធម៌មិនទៀងតាមពិតតាមមែនយថាភូតញ្ញនទេសនៈឃើញយូរយូរទៅវានាំឲ្យកើតវិរិយកៈនៅណាយហើយហុញត្រនៃចំណាស់ក៏ប៉ុណ្ណេះប្របួលទៅរួមក្ត្រឹមកលែងចង់ដែរហាវិរិយកៈយូរយូរទៅវានាំឲ្យកើតមានប្រយោជន៍ឲ្យកើតវិមុតតិវាចាក់រួចស្លាស់មកបួសជាដូនជីកាន់សិលបានហើយដល់ទៅវិមុតតិនាំឲ្យរួចស្លាស់វាកើតទៅជាវិមុតតញ្ញនទេសនៈឃើញថាយើងបានរួចស្លាស់ឈ្នះអស់កិលេសកើតអនុបាទាបានប្រិនិព្វានបានបើដូច្នេះសិលនឹងជាទីពឹងឡើងតាមឋានៈតាមកម្មជាដើមអញ្ចឹងទីបំផុតរួចចាកទុកមែនបើអត់មានសិលចិត្តអត់ស្ងប់ធ្វើអីក៏អត់បានដែរបានជានិតថាករណធម៌ទី1ត្រូវមានសិលឯទី2ប្រគុណជាអង្គម្ចាស់ព្រះមហាច័ន្ទសុជុនបច្ច័យអធិការវត្តខ្ចាស់ធ្លាប់លឺដូចវែងជាងហ្នឹងឯកណ្ដាលស្រះស្រះកណ្ដាលខ្ចាស់ខេត្តប្រទាយមានជ័យសំដែងអំពីពហុសតោពហុសតោភាពជាអ្នកបានស្ដាប់បានអានច្រើនឬក៏យើងហៅថាពហុសច្ចៈឥឡូវសិលយើងយល់ណាប៉ុន្តែអាមិចគ្រាន់តែបានស្ដាប់បានរៀនបានចេះបានដឹងច្រើនជាទីពឹងដែររួចចាក់ទុកដែរហ្នឹងតើមានសេចក្តីអធិប្បាយយ៉ាងម៉េចឲ្យយោមញាតបានយល់ផងសូមរតនានិមន្ត
ជាទីនមស្ការបាទបង្គំចំពោះប្រជុំបីនៃព្រះអរហន្តរាយលោកថាសេចក្តីគោរពអបតែជ្រះថាសព្វសម្ងាត់ដោយតែខ្ញុំប្រកាសណាសូមនមស្ការបាទបង្គំចំពោះសម្ដេចព្រះសង្ឃរាជនិងសម្ដេចព្រះរាជាគណៈព្រះធិរាមធិរៈគ្រប់គ្រប់ព្រះអង្គស្ទាបស្ទាក់សូមនមស្ការថ្វាយបង្គំតាមគ្រូសាសនាអមីគំនិតព្រះប្រធានគុណតម្កល់វិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាសូមនមស្ការថ្វាយបង្គំចំពោះព្រះសព្ទព្រះអង្គគ្រូកេតុខាណូសម្បត្តិនដែលថ្ងៃនេះបានប្រកកម្មវិធីចាប់តាំងពីថ្ងៃសិលមិញថ្ងៃនេះហើយថ្ងៃស្អែកបន្តទៅថ្ងៃខែស្អែកទៀតទៀតហើយសូមតម្កល់ពរញាតិញោមបាសោបាសិកាដែលតាមលោកជំទាវញាតិញោមប្រុសស្រីយុវជនយុវតីកុមារាកុមារីទាំងអស់ដែលបានជួយចូលរួមជាពិសេសគឺបាសិកាមហាបាសិកាសុភីនដែលជាប្រធមធាននៅក្នុងការចាត់ចែងកម្មវិធីបុណ្យនេះនៅក្នុងថ្ងៃនេះខ្ញុំប្រកាសថានៅក្នុងពេលវេលាដ៏ប្រកបដោយនខត្តរិទ្ធដ៏ប្រសើរជាកិត្តិយសបាននិមន្តពីខេត្តបន្ទាយមានជ័យនៅចៅកាត់មកយកតាមនិមន្តមកដល់ពុទ្ធដល់វិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាចូលរួមនៅក្នុងពិធីបំដូចជាទស័កបំគ្រូកេតុធម្មោសម្បត្តិភឿនមុនដំបូងនេះខ្ញុំប្រកាសថាមុននឹងឈានដល់ប្រធានបទពុទ្ធសតោជាអ្នកស្ដាប់ក្រៅនៅប្រកាសសូមតម្លើងខ្សែសិក្សាការស្ដីពីស្ដាយនៃការសិក្សាយេនោស្ដាយបានគូកេតុធម្មោសម្បត្តិភឿននេះនៅស្ដាយណាស់ស៊ីសិក្សាតែទេនៅក្នុងព្រះពុទ្ធសាសនានេះពុរិទ្ធមានទីគឺកាថាទុរៈសាខាការសិក្សាសូត្រតាមលទ្ធិវិត្រាវិតរព្រះអរហន្តទុរៈមួយទៀតគឺវិបស្សនាទុរៈគឺផ្នែកខាងវិចារណាឲ្យឃើញការពិតនៃជីវិតអាត្មាអាចទីនជាការប្រៀបធៀបថាទុរៈទាំងពីរនេះដូចកញ្ចក់កញ្ចក់គឺគេប្រើសម្រាប់ធ្វើអីយកកញ្ចក់សម្រាប់ឆ្លក់មែនឬមែនទេខ្ញុំសម្រាប់ឆ្លក់ដូច្នេះកញ្ចក់មួយសម្រាប់ឆ្លក់ឲ្យឃើញពីរូបនេះកណាកម្មខៈរៈនេះឆ្លក់ឲ្យឃើញក្នុងព្រះបរិយត្តិធัวការសិក្សារបិញ្ញិកឲ្យបានចេះដឹងនៅក្នុងមេរៀនរបស់ពុទ្ធជាម្ចាស់ឧត្តមទ្រង់រៀនវិទ្យាមិត្តជាកញ្ចក់មួយសម្រាប់ឆ្លុះនិយាយអាចនិយាយបានថាជាកញ្ចក់ឆ្លុះរូបកាយវានៅក្នុងភាពស្រាលនៅឡើយទេឆ្លុះឲ្យឃើញរូបកាយមានសក់ត្រេងត្រើងវិញមិនត្រូវសិក្សាឲ្យរៀនសដូនមកខោអានអីការស្លៀកពាក់អីតុបតែងឲ្យសមរម្យយើងអាចរៀនរួចល្អមកនឹងកញ្ចក់ទី1កញ្ចក់ទី2សម្ដៅដល់ការឆ្លុះមើលផ្លូវចិត្តនេះបានដល់វិបស្សនាធុរៈគឺការសង្កេតទៅនៅក្នុងផ្លូវចិត្តការអប់រំទូលាដែលគឺការពិតនៃជីវិតយ៉ាងណាយ៉ាងណាដូច្នេះការបាត់បង់ព្រះអង្គគ្រូកេតុធម្មោសម្បត្តិនេះគឺជាការបាត់បង់កញ្ចក់មួយយ៉ាងសំខាន់នៅក្នុងព្រះរាជាណាចក្រកម្ពុជាយត្តយងយល់ចឹងទេយត្តយងនេះគឺជាការបាត់បង់វិចារមួយដែលឆ្លងតាមយត្តយងប្រកាសណារុចាស់ព្រះអង្គបានស្ដាប់អវាទព្រះអង្គគ្រូធ្វើឲ្យយើងឃើញការពិតនៃជីវិតកណាដូច្នេះគឺសោកស្ដាយមែនទេមួយទៀតព្រះអង្គគ្រូកេតុធម្មោសំព្រឿនការបាត់បង់វិរៈសម្បត្តិអង្គនេះ
គឺជាការបាត់បង់នៅការពិតយ៉ាងច្រើនបំផុតនៅក្នុងប្រទេសជាតិនៃការកម្ពុជាអ្វីៗបងគ្រូអាចតំណាងសំដែងចេញពីការបាត់បង់របស់បងគ្រូឲ្យអស់នៅឡើយទេមែនឬមិនមែនទេមែនឬក៏មិនមែនគឺជាការពិតវាទៅបងគ្រូក្នុងប្រជាជនប៉ុណ្ណឹងបងគ្រូនៅមានធម៌បុរិជ្រាណណាស់ សម្រាប់ដឹកនាំនៅវិការពជាឲ្យឈ្មោះទៅរកការពិតយ៉ាងព្រឹងស្វាប៉ុន្តែជាអកុសលខៀតតកដែលមានចិត្តខូខើសាមញ្ញបានមកផ្ដាច់ផ្ដើមជីវិតរបស់គ្រូយ៉ាងព្រៃផ្សាយទីបំផុតនេះគឺជាការសោកស្ដាយមែនទែនទាំងយើងសោកស្ដាយណាស់ការជ្រើសរើសពាក្យក្នុងពាក្យសោកស្ដាយនេះខ្ញុំប្រកាសថាសូមលើកជាគួរចំណុច ទី1ស្ដាយអ្នកមានទ្រព្យមិនធ្វើបុណ្យនឹងបន្តែគឺអស់លោកលោកស្រីឪពុកម្ដាយលោកទាវឯងផ្ដំថ្ងៃនេះសត្វអ្នកមានសិទ្ធិជាអាចមានអាបាសកាសុភីអ្នកបងយ៉ាងច្រើនមហាសាលដើម្បីបូជាព្រះពុទ្ធសាសនាជាពិសេសគឺឧបត្ថម្ភជ្រុំជ្រែងសកម្មភាពបងគ្រូកេតុធម្មោសំធឿន ស្ដាយអ្នកមានត្រង់មិនធ្វើបន់ទី1ទី2ស្ដាយអ្នកមានគុណមនុស្សលោកបានអ្នកបងគ្រូគេទុកធម្មោសំខាន់ពិតជាមានគុណលើយើងទាំងអស់គ្នាទេខ្ញុំមែនទេយើងនោះពិតជាមានគុណលើយើងទាំងអស់គ្នាបន្តែយើងស្ដាយស្ដាយអ្នកមានគុណមនុស្សលោកទី3ស្ដាយអ្នកចេះដឹងប្រព្រឹត្តខុស អរគុណអ្នកសប្បុរសធម៌ក្នុងសង្គមមួយចំនួនមានតែមួយមានពុះពោះណាស់ប៉ុន្តែការប្រព្រឹត្តត្រីផ្សាយជាទីបំផុតនេះយើងស្ដាយស្ដាយអ្នកចេះដឹងបែរជាប្រព្រឹត្តខុសខុសធួខុសវិន័យខុសច្បាប់រដ្ឋខុសសីលធម៌ក្នុងសង្គម ទី4ស្ដាយអ្នកគ្មានកំហុសបែរជាចាប់ទុកអ្នកដោយបានគ្រូកេតុធម្មោសំមន្ទិលបានគ្រូគ្មានកំហុសតើតែសោះបែរជាឃាតកម្មមកប្រហារបងគ្រូនេះគឺជារឿងស្ដាយទៅគ្រូយើងចាំរឿងស្ដាយទៅគ្រូក្រែនេះបើចាំរឿងចាំទៅនឹងលើការបានស្ដាយអ្នកមានត្រង់មិនធ្វើបន់ ស្ដាយអ្នកមានគុណមនុស្សរស់ស្ដាយអ្នកចេះដឹងប្រព្រឹត្តខុសស្ដាយអ្នកចេះដឹងប្រព្រឹត្តខុសស្ដាយអ្នកគ្មានកំហុសបែរជាចាប់ទុកស្ដាយអ្នកមានកំហុសបែរជាចាប់ទុកសូមអនុមោទនីនិងចូលរួមហើយចូលមកប្រធានបទសូមអធិស្ឋានបងប្អូនលោកអស់សាមិនមិនចូលមានឱកាសបានចូលរួមដូចនេះនិយាយអស់ពីបេះដូង คือบางครูบักบักบางครูด้วยบางครูบักชาวเยี่ยมครบคลีจังต่อสนองแต่เรื่องโจรกรรมศาสตร์ตัวต่างๆคือบุคคลสุดท้ายเพียงเจเนสระอันอาชาและน้องมงคลสมบัติจิตใจบางตรงการสมัยคาเพียงเจเนสแจ้งใจ ជាមង្គលដ៏អេតាមង្គលរបស់ព្រះបន្តែក្នុងសេចក្តីនេះគឺព្រះសម្មាសម្ពុទ្ធបានដាក់ទុកនៅក្នុងនាមថាកម្មៈធម៌ការចេះដឹងការអានច្រើនការចាំច្រើននេះគឺជាទីពឹងដូច្នេះសូមឲ្យយើងយកបានយល់ថាតើទីពឹងនៃសម្ដែងដែលចេះដឹងច្រើនសម្រាប់ដែលអានច្រើន ទីពឹងដំបូងរបស់ទឹកគ្រូហើយការដែលចេះដឹងគឺមានគ្រូហើយទីពឹងក្នុងព្រះគោគេសមាសង្កត់ក្នុងសង្ឃាថាអ្នកដែលមិនចេះមិនដឹងគឺមានគ្រូហើយជាសត្រូវគឺអ្នកមិនចេះមិនដឹងគឺមានគ្រូហើយជាសត្រូវយើងអត់ចាំបាច់យល់អ្នកណាជាសត្រូវមិនយល់ទេប៉ុន្តែគ្រាន់តែយើង มันแจ้งมันดังนั้นคือมีผู้ใดที่สตรีรู้สักมากกว่าใครนะยังรู้สักตอนนี้ถึงคนนี้ดิฉันเนี่ยการแจ้งดังนี้คือมีตีปังสุภาพนะยังโดนเทียบกันเนี่ย
ដូចព្រះអង្គគ្រូគេទុកធម្មមូលចឹងព្រះអង្គគ្រូមានចំណេះដឹងខ្ពស់ហើយព្រះគ្រូជួយខ្លួនព្រះអង្គហើយព្រះអង្គគ្រូជួយដល់បរិស័ទជាច្រើនទៀតនៅដង្ហែព្រះអង្គគ្រូប្រសាទសាមញ្ញនៅក្នុងថាច្រើនណាស់ហើយសួរអ្នកទាំងអស់នេះដែលមកនេះមានតាទៅទៅយកខ្សែទៅកកមកទៅប្រទេសអរិយនាទៅកកអីជួលអីឲ្យកាក់ទៅទេអត់អត់ទៅអស់តែមកដល់ចិត្តជ្រះថាដល់ចិត្តសាសនាគួរការបាត់បង់វិរៈសម្ណាក់របស់ពុទ្ធណាខាងវិបស្សនាវិរៈនេះគណៈចឹងដើម្បីនឹងឲ្យខាយទៅជាចេះទាំងច្រើនត្រូវទាំងនេះទៀតត្រូវបកខាត់បកខាត់ជាទូទៅវិជ្ជាជនកម្ពុជាយើងមិនសូវចូលចិត្តអានសៀវភៅទេដូច្នេះយើងវត្តហាត់ដំបូងគឺលំបាកប៉ុន្តែយើងទៅយើងនៅការវត្តហាត់ហើយក្រោយទៅជាអ្នកចូលចិត្តអានសៀវភៅគឺដូចបរទេសអាចរកតែយើងឃើញថាជារថយន្តជាអីនឹងពិបាកសៀវភៅឬក៏រថយន្តការជាប់នៅដំណើរអានសរសេរបត្រាឯកសារបកការនេះគឺជារឿងដែលត្រូវហើយបើយើងជាអ្នកស្ដាប់វិញក៏ទាមទារសមាធិចិត្តស្ដាប់នេះសំខាន់ទៅដើម្បីឲ្យខ្លាយទៅជាអ្នកមានចំណេះដឹងលើកបកគឺទាមទារស្ដាប់ចឹងបាននៅក្នុងហេតុដល់ចិត្តនៃបញ្ញាគឺខាងទិសសមាសង្គតក៏អន្តរសម្ដៅថាយោនិសោមនសិកាគឺការធ្វើទុកក្នុងចិត្តដោយឧបាយទៅទៅនោះគឺថាគឺមិនឲ្យមានមានការយកចិត្តទុកដាក់ក្នុងកពីវិសុទ្ធិលោកបានបញ្ជាក់ថាពាក្យថាសមាធិគឺការគឺវត្តហាត់ចិត្តនឹងឲ្យមានអារម្មណ៍នេះទៅហ្នឹងហើយលោកបញ្ចូលថាក្នុងខណៈណាដែលចិត្តនឹងមានអារម្មណ៍នេះទៅក្នុងខណៈហ្នឹងចិត្តនឹងឈ្មោះថាសមាធិចិត្តចឹងណាឈ្មោះថាសមាធិចិត្តដូច្នេះការស្ដាប់ពធោក្តីការអានកពីធោអាននេះគឺទាមទារឲ្យមានសមាធិឲ្យមានសមាធិគឺឲ្យមានអារម្មណ៍ទាំងមួយក្នុងខណៈណាដែលចិត្តទាំងមានអារម្មណ៍ទាំងមួយក្នុងខណៈនេះចិត្តនេះហៅថាសមាធិចិត្តដូច្នេះដើម្បីនឹងឲ្យខ្លាយទៅជាបុរុសសកលឲ្យខ្លាយទៅជាអ្នកដែលស្ដាប់ច្រើនចេះដឹងច្រើនអានច្រើនគឺទាមទារយកពិសោធន៍នៃសកលតាមវិសមាធិនេះគណៈឥឡូវគឺល្អណាស់ប៉ុន្តែយើងទៅលេងមើលអស់លោកអ្នកដែលស្ដាប់ច្រើនតែចំនួនរៀនច្រើនចេះធួច្រើនប៉ុន្តែអត់មានការប្រតិបត្តិជាមួយការចេះចាំការអានច្រើនការស្ដាប់ច្រើនទេដូចការចេះច្រើនខំច្រើនណាដូចខ្មែរយើងថាការខិតខំក៏មានប្រសាទថារៀនធួច្រើនណាស់ខ្លួនរឹតតែចាស់បញ្ញាបញ្ញាបរិបត្តិតែស្ដាប់ការរឹតតែខាចាត់ការរវើដូចតាមសម្បត្តិអានេះគឺសម្ដៅដល់ការចេះច្រើនទេប៉ុន្តែខ្វះបរិបត្តិខ្វះការបរិបត្តិហើយនិយាយមកថាក៏និយាយតបគ្នាថាណាធម៌អាចតែផ្លេចចេញបន្តិចចេះតែចាំដូច្នេះចំណុចនេះហើយដែលយើងគួរគិតថាមកពីអីមកពីអាការវត្តហាត់ដើម្បីឲ្យចេះចាំនៅក្នុងរឿងនេះវាយើងអត់ទៅវត្តហាត់ចេះឲ្យទៅក្នុងរឿងអាននឹងឲ្យទៅក្នុងរឿងគិតទៅក្នុងអ្វីដែលយើងកំពុងធ្វើតែដែលជាខ្វល់ខ្វាយនឹងគិតច្រើនទៅក្នុងរឿងការកសលនៅក្នុងរឿងហើយនឹងការការជាការរបស់គេតាមមុនតណែនៅក្នុងពហុសុតោនេះបានដូចជាចាំដូចជាប្រសាទរបស់ប្រទេសនេះទៅប្រទេសអាមេរិកទី33ក៏មិនបានដែរបាទមានប្រសាទថាអ្នកអានច្រើននឹងប្រកបថាបាយជាអ្នកដឹកនាំទេប៉ុន្តែអ្នកដឹកនាំគ្រប់រូបគឺត្រូវតែអានឲ្យបានច្រើននេះគឺជាប្រសាទមួយដែលមានអត្ថន័យសម្រាប់វាជាពិសេសសម្រាប់ប្រជាជនរបស់យើងនេះគឺតែយើងត្រូវមិនបាត់ខាត់ទៅតាមអានឲ្យបានច្រើនទៅ
สลับไปบางชาติไปบางคนอาจจะติดตั้งแต่อ่านให้ศึกษาให้ที่เราส่งเอาเนื้อหาเราไปปฏิบัติก่อนโดยมีเกณฑ์และการเรียนโทรศัพท์ในการเรียนโทรจิตมาเทียนาโดยแต่งานมูลนี้ตรังเด็กคนกับจูนกับเติมจะไล่เรียนโทรยืดก็กระทำคนกับให้ทั้งตั้งรถแล้วก็สับคนกับเด็กคนใส่ไม่คนไอ้จูนไม่เรียนโทรยืดไม่ไม่เลิกเลิกเลิกเรียนเลิกกระลังมาให้คนไอ้ไอ้ก็เผื่อแม่มองตอนไอ้ไอ้จังตาโตหาแล้วก็ตรังเหมือนบ้านโตหาแม่ไม่เรียนคู่ไม่ต้องไม่ทำคงคลังอะไรนะไม่โมบิคู่รอง่ายแค่ไหนต้องไม่ทำคงคลังอะไรมันไปนี่กับใครเรื่องเรียนคู่จะเรื่องเส้นเรื่องหันขั้นเรื่องสั้นแต่แบบนี้ดูนะกลายเป็นยังเตรียมโยมมาเกี่ยวกับปีชานามันกระทำการเรียนคู่บอกกันที่เรียนถึงเราได้เกิดขาดคู่เรื่องเส้นกว่านี้เรื่องสั้นทำเป็นคู่คือที่เป็นรอดในปีชานายนึงได้การทางเราการเดินหน้าการเชื่อมที่เดินหน้าเดินหน้าอย่างนี้คือสอบได้เจ็ดโพดอ๋อแต่ยังเราบอกว่าเลิกน้องจิตวิทยาแต่ไม่จำใครเด็กเราต้องการโมเดลที่เราอยู่ไม่ตระเตรียมมาแค่ประกอบสุดเก่าจะเรียกรับการในประการอาจูรุจงานกว่าฮัตตัวความรู้ตัวเทียนและความมีบอลต่างๆที่ส่งระดับหนึ่งวันส่งอาโมเดลที่ขณะอภรคนนะอภรคนจะเอาไม่จับเป็นมหาจันทร์สุดจุนโยมเย็ดพุทธบรสัตว์ต่างๆประทอดเทศนาคือจิตนำมวยสำหรับชีพาวพลังจัดระบบมนุษย์จัดเต็มแน่นิยเตโลกาวมนุษย์ยืมตรังจัดดักนวลกิจยุจจัดเอาคำรูปเรียงกายนั้นประคังตามตั้งเชื่อก็ประมุ่งบาปกรรมเซ็งๆบาปดอลเปลี่ยนเพดดักงอมอยดอเฉียดคล้าพิจารณามาคืนพลังเตาโดยฉะนั้นขยมกนาสมอปกุลมาจากปันใต้ยื่นพิจารณาบนใต้ตูเปรียบองคุมขยมประกาศนามาพิบก็เมียนกาสอบสลายเปรียบรูเกตทอมโบสอบมุ่งเทินปลุกมกาลปีลูกคงไปจนนึกมาชนะลูกเตยวัดยมกนาธมานังมาดองคือวัดโพธิรัตนารามวัดนาวคงกำปองหรือไซสรกปีเรียงไข่ปริเวณอะไรสรกปูเรียงตีนุกบายวิปัสนาโดยเนียนจังได้จะสาขาระบบโลกเชี่ยสมาคมโดนชี้สรกปีเรียงให้ลูกเตยเตยจีเรียงรอชนะให้โดยชนะการบัดบองลูกเต๋อก็จะการสอบสลายปัญไตประทอนนี่สำหรับไอ้สำหรับเชียบาดเราจะในเวลาเยื่อจูบตุกโยประทอนหมอกสักซ้ำบาสันจะเยื่อไปแช่สิกระไดกราบวิ่งนั่งกราบตามไปเยื่อไปแช่สิกระไดสาววิ่งนั่งสาวตามมาละหายเมียนแต่ประทอนจะเครื่องพิจารณาเยื่อเมืองกาลปองเปรตนปีนนะปุ๊บสไลด์ปรองตัวไวจนนะแทงในเนจอนคือทำเมาปีป้องชันแต่จุกในจนนั้นบานป้องไปชุนปีตัวรอเรื่องไว้ปันตายอวัยวะต่างออกไตรบานตกสกัดโดยกระทอที่เรื่องกาปีฉบับต่างออกใบยังนี่ยีตามพลังโลกไกลใช่ยังกำลังเคยทำนั่นนี่ไวทุบบานนั่นนี่ไวทุบบานนั่นนู่นนั่นนี่คอนเจคอนจอปันตายขนมวัดดักนี่ฉบับกรรมดีจัดใจอยู่ออกระโดยฉะนั้นเอาไว้ต่างออกคือฉบับกรรมจัดใจโดยออกสมใบประครูกงประจนในกลุ่มประดาลูกไตรเมียนกรรมสมใบองคลีเมียนลูกดังให้เกตตามสำหรับลูกเกตตามไว้ลูกองคลีเมียนลูกดังปันไตเอาไว้ต่างออกไตรประพฤติตามกรรมรีบจอมรู้สัตว์มาให้ปันไตอาเรื่องดังให้ได้ยังอัดใจอัดบ้างยังเคยแต่ตรำปัจจุบันมันดังทับยาไตตะมอมีนคำไอ้มาเราหายยังปีบานังดอกไส้บ้านจองไอ้บ้านปีปังดอกไส้สิกระไดตกในบ้านตอนแต่ศึกษาเรียนสูตรไอ้บ้านช้างโดยเปี่ยท้าประหุใส่จักรหนึ่งไงตอนไอ้เจ็ดดังนั้นตื่นบ้านเกิดเคยอย่าเรื่องหนึ่งบ้านโยมเอาบาสอกมันเนี้ยสลับทอมายกตัวพลื้อเจงเธอเกย์จองโดยตรอกสมบัติเนาะเนี่ยสลบเป็นไวเนาะสลับแต่ตาเนี้ย
គាត់ចេញពីស្ដាប់ធម៌ទៅលុបមុខចោលវិរុទ្ធពីភូមិមកបោះហាប្របិចក្បែរតាហ្នឹងរត់បាក់គេមកវាយតាហ្នឹងស្លាប់តាតែឯងចង់ប្រកែកអីបើភ័ស្តាងទ្រពនឹងមុខហើយមិនចង់ប្រកែកអីអញ្ចឹងមិនលន់មាត់វាខកសំថាមកពីតាហ្នឹងមកស្ដាប់ធម៌ហ្នឹងបានពីវាយស្លាប់បើគំទៅមកស្ដាប់ធម៌ហ្នឹងអត់អញ្ចឹងទេដូច្នេះវាកើតរឿងរ៉ាវចោតទៅថាមកពីមកធ្វើបន់មកពីមកស្ដាប់ធម៌ហ្នឹងបានវាមានរឿងហ្នឹងបានប្រពុតសំដែងពំភ្លឺប្រាប់ថាពីខោកទាំងឡាយពីអតីតមកគាត់នឹងចម្លងដោយគេឃើញពួកគេមានប្រពន្ធស្អាតហើយគេមានទ្រព្យសម្បត្តិច្រើនស្រឡាញ់ចង់បានប្រពន្ធគេចង់បានទ្រព្យសម្បត្តិគេសម្លាប់គេចោលយកប្រពន្ធនិងយកទ្រព្យសម្បត្តិបានជាកម្មពៀមកដល់ពេលហ្នឹងត្រូវគេវាយធ្វើបាបគាត់វិញប៉ុន្តែយើងអានោះយើងអត់ដឹងយើងដឹងត្រឹមតែបច្ចុប្បន្ននេះម្ល៉េះហើយវាគាត់ជួនជាមេក្រូនឹងវាលឺមិនទាន់ស្រួលផងខ្ញុំកណាអាត្មាក៏នៅជួយបំពេញកិច្ចការនេះបន្តិចបន្តួចជំរាបជូនញោមញាតិអញ្ចឹងអ្វីទាំងអស់តើប្រើពិចារណាប្រើបញ្ញាជាគ្រឿងពិចារណាដើម្បីលុបបំបាត់នៅសេចក្តីទុក្ខដែលមានក្នុងខ្លួនយើងដោយយកពធរនឹងមកសម្រាប់រំងាប់សម្រាប់បងក្រាបរំសម្រាប់រំសាយសេចក្តីទុក្ខបើយើងមិនពិចារណាធម៌ទេវាធ្វើឲ្យយើងនៅតែមានទុក្ខអញ្ចឹងប្រពុតត្រង់សំដែងទុក្ខនៅក្នុងអត្តណោបពកម្មវត្ថុគម្ពីអបទានណាញោមអត្តណោបពកម្មវត្ថុសូមបីព្រះអង្គប្រណិពានទៅដោយការបញ្ជូនបលោហិតសូមបីព្រះអង្គចុកយើងហៅថាចុកចកេះចុកឆ្អឹងឈឺឆ្អឹងឈឺជើងអីហ្នឹងសិតតែអតីតកម្មពីពីអតីតរបស់ព្រះអង្គដែលយើងហៅថាអកុសលវិបាកដែលត្រូវទទួលម្ល៉េះហើយមនុស្សយើងទាំងអស់សិតតែមានកម្មជាផៅពងមានកម្មជាមរតកមានកម្មជាទីរលឹកក៏ប៉ុន្តែយើងមិនដឹងថាយើងធ្វើកម្មអីខ្លះបើដូច្នោះហើយមានតែសិក្សាស្ដាប់រៀនបន្តទៅទៀតក្រែងលោយើងយល់ដឹងសម្រាប់ពិចារណាតទៅទៀតអរព្រគុណណាស់ព្រគុណជាអង្គម្ចាស់ហើយមួយទៀតធម៌ជាទីពឹងដែរគេហៅថាកល្យាណមិត្តតោភាពជាអ្នកមានមិត្តល្អឬយើងហៅថាកល្យាណមិត្តតាភាពជាបុគ្គលមានមិត្តភ័ក្ដិល្អអញ្ចឹងយើងចង់ដឹងថាអ្វីទៅមិត្តភ័ក្ដិហ្នឹងតើតើមនុស្សអាយុតំណាលយើងឬក៏ពួកម៉ាក់យើងឬក៏អីតើអ្វីជាមិត្តភ័ក្ដិហើយអ្វីគឺជាមិត្តនោះហើយអ្វីគឺជាកល្យាណមិត្តហ្នឹងហើយគ្រាន់តែមានកល្យាណមិត្តល្អហ្នឹងជាទីពឹងបានដែរចូលជានិតករណធរដែរបើអញ្ចឹងមានតែព្រះគ្រូព្រះមហាវិន័យបាឡោអឹមសំអាតរតនេបំភ្លឺសេចក្តីនេះសូមរតនេនិមន្តសិក្ខារសាររុំមកលើអញ្ចឹងរុំហើយរុំស្អីកណាត់មានឆ្លងអីមែនទេក្រដាស់មានឆ្លងទេឆក់ក្តាស់ហ្នឹងនោះហ៎ស្រែកទៅសូមដំណើរសិកាផ្នែកបន្ទូទទួលសម្ដេចប្រសាទរីមែនទេក្តាស់វាមានឆ្លងទេវាសម្ដេចវិឆោសម្ដេចយុសម្ដេចវិឆោសម្ដេចយុរោសម្ដេចធេរាធេរាគ្រប់ព្រះអង្គជាទីគោរពសក្ការៈបុគ្គលសូមដំណើរសិកាផ្នែកបន្ទូវិឆោសាសម្ដេចនេះខ្ញុំម្ដងឆក់ដល់សម្ដេចថ្ងាព្រះជាតាតូព្រះបតីនៃពុទ្ធិទុលអាសនាទិរៈនៃព្រះជាតិចក្រភពទីអនុមិញចេញបានឆោតដល់ពុទ្ធិនមស្ការបៃតងក្តាស់វាមិនឆ្លងទេព្រះគ្រូព្រះអង្គមានប្រវត្តិទីនៅក្នុងឱកាសវេលានេះជាទីគោរពសក្ការៈចម្រើនពរទូលការរកាចំពោះសក្ការៈនៃមហាពុទ្ធបរិស័ទទាំងអស់ដែលបានចូលបំពេញបទឧស្សាហ៍សំដែងនៅឧបការៈរំលឹកដល់ឱកាសគុណដ៏ធំធេងរបស់ព្រះអង្គគឺកិត្តិយសផលលោកសម្បត្តិគឺបតីពុទ្ធបុត្រដែលត្រូវគោរពនៅកម្មវិធីវត្តបូជាប្រសពដែលប្រព្រឹត្តទៅនៅថ្ងៃស្អែកនេះជាទីរកានៅក្នុងព្រះធម៌បន្តបន្តអំពីការធ្វើទិវាសម្បត្តិការបៃតងធ្វើទិវាសម្បត្តិឧបសាទសម្រាប់ប្រសិទ្ធិអស់ជាប្រការណាមកទៀតមានរះអ្នកងារត្រូវលើកប្រពោលសង្ខាយថាការចាត់ចែងរបស់ប្រការណាទុនចាក់ជាអធិបតីនៃការគោរពលើសង្ការសង្ខាយគោរពការវិលនេះត្រូវលើកការលើកប្រពោលមួយដែលមានឈ្មោះថាកល្យាណមិត្តតោឬកល្យាណមិត្តតោជាអ្នកមានមិត្តល្អ
ียติปตรสาเกียรติและมรรคเกียรติและคือเกียรติปตรไทยตาการมีมรรคเกียรติปตรเรียนสมัยในโลกเรียนทางการละโทแต่ในสมาสัตว์ตุกรตุกยาปิกะวาลรุกจุปุอีกข้อสามในที่สามที่เราขอตามมีอัตเตนิสิกเลยานานุตัวแปรปุ่มเชิงประการนั้นการตีนโลกสุดท้ายประเด็นประการนั้นตุกแกจะโยนกฎปรสัตว์ต่อเจตีสันดาลในโลกาภิเนติเปียกขมุดเนื้อขนมโลกาภิเนติการเดียวเท้าจีบีในโยมบอกเดียวการนึกสังขารของคนตามมีในยุคสมาธิเรื่องเกี่ยวกับเมื่อแค่การจัดการในเมื่อนี้คือมันสำคัญสำคัญที่สำคัญที่การจัดการในเมื่อนี้คือการจัดการก็คือสำคัญเพราะบอกว่าเรียนรู้ก็โถแต่ที่มันต้องสาดไอ้บอกว่าเรียนรู้ก็โถแต่ที่มันต้องสาดที่ข้อธรรมะที่การบรรลุคือสำคัญเพราะบอกว่าผู้ปุ๊บตีมวยมัดเรียบอุปการะตีปีมัดดำเนินสิทธิสัตว์ตัวบาปเลยตีไปมัดนอนรู้ก็ดำนอนพระเลือดยาวตีมวยมัดเรียบสิทธิชื่อชาจุ่มพุงกันเนื้อเกลอสายสิทธิระเกียรติเกินขาดโอจิมีนแทนที่มันบอกสายตาจิตจิตติปะปรรจุบุเนียนอาการนาโตแต่สายตาตาลยันเนื้อประตักเอาท่าจิตจิตติปะลองสาดในตรงที่นี้คือบอกปรรจุบุนะแต่จิตเนี่ยการเดินบอกเดินตัวโถแต่จิตกันจิตเนี่ยกันลองเนื้อประติการตรงนี้อาการรู้แจ้งเรื่องสิ่งใดก็ได้เมียนนึกถึงสิ่งใดที่รู้ว่าอาเดือดร้อนนี่ตรึงแสบจมูกมันนั่งตรึงมือนึกมันตึงแต่ประกอบด้วยในขณะดูมุกกาตีมือใส่ในสามตีจีเล่ก้อนโดนอัศร์คือเมียนสามตีสลายเมียนสามตีปังเมียนสารที่อาแค่หน้าเมียนตาที่กระซ่าเกียรติสักอาศัยเอาเจ็บดาวไปทางเดชิปกรสารเจ็บคือสายตัวแรงเมียนสารเลิกการเมียนสายบุกเลิกเราไม่เจริญเมียนสารตายเจริญเมียนเดชิปกรตายเนื้อตีบุญตีปีคือเจริญแต่กาสารตีคือสายตัวกลางเปรอะเราไม่เติมไอ้เมียนสายตุกเพื่อมาตรฐานคือการทำสายตัวจุดโบมาตรฐานแต่เป็นการปฏิบัติปฏิบัติเองคือการปฏิบัติเพื่อที่ต้องสั่งคือการปฏิบัติเพื่อต้องเงี้ยตัวต้องการปฏิบัติไปต่อไปจุดฐานต่อไปต้องสั่งตัวที่ได้โดยที่ที่ปฏิบัติเองนึกน้องก็ทำเติมมีภาษาอุเรียในเปิดเกียร์ในแจ็คพอตเกียร์แต่ดาตาดาตานอนไปบอกครูเกตคาโบสาบุคือนักปฏิบัติปฏิบัติเลิกคือชีวิตก็รอแต่เราเลือกจะปฏิบัติบุคคลกายจะปฏิบัติธรรมเนื้อวิจารณ์ที่ในการประพฤติต่อโลกคือจะได้แต่การสาบุตีคือการประพฤติต่อโลกนั้นตัวก็ไปเลยเยอะก็ตอบเยอะแต่ไอ้ปาริมาตาดาวไปปาริติปต์ตอบสารคือสุดท้ายของการก็จุดโก้ของเพลแต่การของก็ต่อเชี่ยวของรู้เชี่ยวรู้ของว่าของเพลตอบของเพลเลยตีมาแต่ของครูโลกแมนอันนี้เป็นความจำเลยตอบนี่พระเดชนาของเขาเสร็จเลยแล้วเอาไปไปในของตู้ปราสาทเนื้อแต่ที่นี่มันตู้เนื้อแต่ที่ถูกรู้สำหรับเรื่องตัวเองตัวตีกาตอนสมัยค่ะรูปการที่เราได้มาจากนั้นนิ้วกับตู้ตาได้ที่เราได้รูปเรียนกาย
นี่ยสัพพะตะไคร้แม่ธีตุเปนแม่ก็ปันตายกัตติยุเตชูสิตะละหอก็บรุวิรภีบอประเพยจีรุโกวาปุคคลอรสนาของอังครูนึกตัตตาชอบเจริญจุมวยสัพพะตะบอกนี่บอกรุงครอบมีพระเทียกาถาปุคคลจักรบอกเตือนจังบัวกระดาษไปกันกับสายที่การนาก็ประสาทลงวัดการณ์การต่อไปกระสายในโลกโลกเดียร์ระเบนเมียตึกกระสายชาติคือของสังเกตปริประดาษสกุลเนื้อคลองชนะการถึงมือการถึงเปิดวันหนึ่งดีเนื้อคลองลุกคลองชนะเรียนการถึงมือไทยปีแต่จงการนาคราทีแต่บางศักดิ์สารในจงตีลูกมันการยูไฟการกระทำไปไทยก็เป็นไทยเมรินในการแจ้งถึงเล็กจุดปูการต่อตูปานในกลายในเมรินจุดออกเป็นไทยดอกสกุลจุดออกออกการปัจจุบันในตัวมันโตแต่ไปจุดเมรินจุดตัดตาแต่ไปจุดจุดออกนี่จิตสกุลการปฏิบัติจุราในตัวมันโตโดยกองกลุ่มนึกถึงตระมือจะรับในการพูดในกองกลุ่มในกูสายกุ๊กแต่กองกลุ่มกลับการสกัดขาดการในสายกุ๊กของกลุ่มก็ท้อบรรลุในตัวมันท้อก็เกิดเยอะไปออกเยอะเมื่อในตัวมันท้อปาในตีเปิดกองสายนึกถึงเมื่อถึงมาในการพูดในกองกลุ่มเมียนชาติจะเมื่อท้อแต่ปองครูแต่ปาตุธาตุนี้ก็สะกุดออกไอ้ปาติปาจุดไรมันก็มีตัวมันโทเชี่ยวกูแต่ก็ไปมือไอ้เมียติยาวสิราจิตุงเชี่ยศาสนาระดับยืนจนเลือดที่ไปเทศมาสะกุดปองครูจึงจัดเยอะปองครูตาไอ้ปีนั้นมือไอ้ชีวะสัมผัสคือสุดท้ายคือการที่จำที่ว่าเราออกตัวที่พร้อมเต็มตาตัวนึกที่จำที่ว่าเราดีกว่าเชี่ยวตัวเราออกตาสมาร์ตแทนเชี่ยวตัวเราออกในการที่จำที่ว่าคือประพฤติเต็มแต่ได้สมานอัตตาเออก็เชี่ยวตัวประพฤติเต็มตาแก่บอกถึงชาวเชี่ยวตัวแต่มีการประพฤติก็เลือกตัวสาวตัวที่ไหลถึงตัวได้ไปที่จำจิตบัตรเลือกเชี่ยวสิทธิ์ในละอ้อเดินทางมือจุดนัดเดินออกเงี้ยติดต่อการเดินปฏิบัติการได้ไปรับแจ้งเดินสิทธิ์ตัวที่ไหลถึงตัวเลือกลงเบียร์ข้าวมวยแทนเพรสเลยความเมตตาสุดใจเลือกตัวลูกคือព្រះសិរីបតលោកមិនឲ្យមានតែសបកក្រៃទេព្រះសិរីបតក៏លោកសំដែងនៅមានឋាននេះមានអត្តន័យជាធម្មបរិយាយថាអ្នកទាំងឡាយក៏ទៅឲ្យចំណៃអ្នកដទៃនៅឯក៏ឲ្យចំណៃមើលតែសបកក្រៃអ្នកទាំងឡាយក៏ទៅឲ្យចំណៃអ្នកដទៃតាមបញ្ញាដោយការសិក្សាដោយនៅជាមួយតើការសេពុះហើយនឹងទៅឆៃរត់ទៅដល់ផងទទួលទៅការយើងមើលអ្នកដទៃទៅដល់សម្បកក្រៅមើលបានស្វែងយល់នោះទៅយើងទៅដែរមានទៅក៏ប្រែស្រីលោកឧបមាទូជាគឺទៅទឹកស្រាប់តែកំពុងមានចោលមានចោលច្រើនយើងសង្កត់ទៅទឹកស្រាប់នេះមិនល្អទេតែយើងមានទៅសេចក្តីជីកៀននៅក្នុងការជួបដៃរបស់យើងទៅកាយចោះចេញទៅចូលទៅនោះយើងឃើញទឹកថ្លាអាចារ្យប្រាប់ថាយើងឃើញទឹកថ្លាអាចារ្យប្រាប់ថាក្រោយពីយើងយកដៃរបស់យើងគឺ
ើងអាចសិក្សាយើងអាចមានប្រសាយើងហើយត្រូវស្វែងយល់នៅក្នុងការយល់របស់បុគ្គលយើងបកប្រែសាច់ពុទ្ធយកជីវិតយកជីវិតសម្លាញ់តាមឯកប្រកបក្នុងដំណើរការរបស់យើងតាមឯកហើយជីវិតរបស់យើងនឹងឯងមានការសាច់ពុទ្ធខុសចាឬស្គាល់ដល់លើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះសម្មាទិដ្ឋិនេះទៅយកតើយើងមាននៅសម្មាទិដ្ឋិគឺការយល់ត្រូវសាច់ពុទ្ធបុគ្គលដែលត្រឹមត្រូវដែលមានការយល់ត្រូវគិតត្រូវធ្វើត្រូវនាំទៅការទៅព្រះនិព្វាននៅជាទីពឹងដ៏ប្រសើរនេះយើងមកជាទីពឹងដ៏ប្រសើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងបើយើងប្រកាន់សិក្សានៅការសេពគោរបស់យើងឯងនៅមានការអត់ត្រូវខំព្រោះជួនកាលការសេពគោរបស់យើងគឺមានទៅតាមដំណោទៅតាមការដែលយើងមានទៅអារម្មណ៍ថាពេញចិត្តលើអ្វីហើយទោះបីបុគ្គលទាំងឡាយថាអត់ទៅវាខុសក៏នៅតែប្រកាន់មកនៅទៅមាននៅឧបាទៀតនៅក្នុងសន្តានចិត្តនោះធ្វើឲ្យបុគ្គលនោះមានទៅអាចជាតរទៅដល់ដល់បុគ្គលនឹងឆ្លាក់ទៅអាចពូដល់អំណាចនៃការបុគ្គលមិនថាចុះលើមានអ្នកនៅក្នុងសន្តានទៅហើយចឹងយើងត្រូវសិក្សាស្វែងយល់តាមទៅមុខនៃការសាកពចាំមើលប្រអប់នេះការណាមួយដែលគណៈពុទ្ធសាសនាគ្រប់គ្រងដោយព្រះអង្គសង្ឃឯងហើយនៅការជាទីពឹងដល់ប្រសាទដល់បុគ្គលដែលសាកពទៅដល់ដែលជាបរិយាបត្រគឺយើងត្រូវលើកថាបុគ្គលនឹងមានសារៈបុគ្គលនឹងមានសារៈទីពីរបុគ្គលនឹងប្រព្រឹត្តជាប្រាក់ដែលមានបញ្ញាដែរបាទប្រព្រឹត្តជាប្រាក់ដែលទីឯងជាអ្នកដែលឆោតបោកគេជាអ្នកដែលមាននៅមិនមាននៅទីតាំងនៃប្រព្រឹត្តជាអ្នកមានការទៅជីវិតនៅប្រព្រឹត្តបោកនេះជាដើមងាយក្នុងការយើងថែទុកទៅគឺរបាយការណ៍នៅសេចក្តីវិនិច្ឆ័យគឺចំណុចទី1ដែលទៅលើជាការយើងត្រូវស្វែងយល់ខ្សែគុកពីគោលបុគ្គលដែលមានសមត្ថភាពជាអើនៅក្នុងសង្ឃាយយើងបានមានសារៈសំខាន់របស់ស្រីទីឡាយនៅក្នុងការដែលយើងមានទៅកលយាណនេះគឺជារឿងក្រមទៀតតែយើងត្រូវសិក្សាថាកម្រនឹងមានបណ្ដាតែល្អអត់ចប់ទៅវិជាបុគ្គលរៀនទៅខតទីឯកប្រការនេះព្រោះការសាកពុទ្ធបណ្ឌិតនេះយកឬមួយទៀតតែព្រះអង្គសង្ខេបនៅក្នុងមេត្តាទីតរីតែនៅក្នុងជាខាទី1នៅម្ដងអាសេតមាជាទីរៀនបដិកម្មនៃអាសេតមាទូទីឯកោវិជាណាឯតមាកតរបស់ធម្មកែអាចតែគុកទៅបុគ្គលទៀតទីណាមួយកែអាចតែគុកទៅបុគ្គលទៀតទីណាមួយកែអាចគោជាដល់គូឯគូគោជាមួយតែពេលនេះជាបែបគោរបស់ត្រង់ចេតនាយើងតែគុកបុគ្គលត្រង់យើងតែគុកមិនដល់តែមានលក្ខណៈមានខលឧបការជាក្រាមណាសម្រាប់ពេលនេះគឺជាបែបគោរបស់ត្រង់ថ្ងៃនេះនៅសាធុសាររបស់ព្រះស្រីទីឡាយកាលណាបានស្វែងយល់ហើយក៏ឲ្យសែពុទ្ធនៅបរិយាកម្រិតគឺសម្រាប់កម្រិតដែលកើតពីប្រយោលបច្ចុប្បន្ននៅប្រយោលបរិយោគឺមិនដែលមានឧបការៈបំណុលកម្រងការពារយើងបំណុលខ្លះទៅហើយមិនដែលបានដាក់លើសក់ទុកជួយឧបត្ថម្ភចំនួនផ្លូវការធ្វើវិជ្ជាចិត្តរបស់យើងឲ្យប្រព្រឹត្តទៅតាមជាឧបាទិកាវិជ្ជាទុកបានដូចជាព្រះអង្គគ្រូកេតតថាមោសាទុធឿនព្រះអង្គគ្រូជាគ្រូរបស់យើងព្រះអង្គគ្រូគឺជាកលយានរបស់យើងព្រះអង្គជាទីពឹងរបស់យើងទាំងអស់គ្នាក្នុងការដែលបានស្ដាប់ព្រះអង្គគ្រូសិក្សាជាមួយព្រះអង្គគ្រូបានស្វែងយល់ពីមេរៀនអត្ថបទរបស់ព្រះអង្គគ្រូបានព្រៀបបណ្ដាយើងគឺឲ្យយើងទាំងអស់ទៅទៀតជាអ្នកមានទុតិយភពជាទីពឹង
ាលើផលអរចាយក្រៅទៅពេលវេលារបស់យើងមិនជាអត់ហើយផលក៏ប្រកាសសម្រាប់ពេលកាលាគុណចាស់អរល្បីល្បីជាច្រើនអរហើយជុំកណ្ដាលខ្មែរអ្នកទេមិនល្បីក៏អ្នកអរហើយគេទុកពីដល់គុណចាស់អរល្បីល្បីនៅក្នុងការសម្ដែងនឹងប្រកបអរទានកណ្ដាលសូមជាតាមពេលកាលពីនេះដល់គុណឯងជាអត់ល្បីផងវែងបានប៉ុណ្ណឹងហើយតំងល្បីទៀតវែងប៉ុណ្ណាណា7 20នាទីបោះលោកតាតាប៉ុន្តែប្រន្នថាមិនចេះវាធေါ်ព្រោះដូចប្រពន្ធថាព្រោះតាមបែបតាមយ៉ាងមានទេវតាមកសំដែងឲ្យព្រះអង្គស្ដាប់ទេវតាមួយថាសិភិរិវៈសមាសេថាសពិកពីទៅសន្តវង្សតាមធម្មមញ្ញយៈសពតុខាបំមិនចិត្តិមិនតតថាអញ្ចឹងថាបញ្ញាណបតិមានយតោបងពិតព្រះអង្គដោយចម្រើនបុគ្គលត្រូវទៅចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសពបរោះហើយសេចក្តីល្អរមែងមានដល់បុគ្គលហ្នឹងបនរមែងមានដល់បុគ្គលហ្នឹងបញ្ញារមែងមានដល់បុគ្គលហ្នឹងសិតតពូលមកស្តៀងគ្នាអញ្ចឹងទាំងអស់ទេវតាមួយក៏ពូលស្តៀងហ្នឹងគ្រាន់តែដោកតុយមួយថាបញ្ញាណបតិមានយតោមួយថាវិរុចិតិដល់ប្រពន្ធថាមនាលពិខោទាំងឡាយអានេមនាលទេវតាទាំងឡាយពាក្យអ្នកទាំងអស់គ្នាសិតទៅពីរស់ទាំងអស់ប៉ុន្តែអ្នកទាំងអស់គ្នាចាំស្ដាប់ពាក្យតថាគតវិញមើលណាព្រះអង្គថាសភិរេវៈសមាសេថសពិកពេតសន្តវង្សតាំងសធម្មមញ្ញាយៈសត្វបតុខាប្រមុញចតុមនាលអ្នកទាំងឡាយអ្នកទាំងឡាយត្រូវចូលទៅអង្គុយចិត្តក្បែរអ្នកចេះអ្នកដឹងអ្នកត្រឹមត្រូវអ្នកសប្បុរសធ្វើសេចក្តីរីករាយស្និទ្ធស្នាលរាប់អានជាមួយគេនោះទៅបើដឹងច្បាស់នៅធម៌របស់គេនោះប្រតិបត្តិតាមគេនោះទៅរមែងរួចចាក់ទុកតែប៉ុណ្ណឹងឯងហើយណានាគេសប្បុរសនឹងឲ្យកល្យាណមិត្តដើរតាមកល្យាណមិត្តប្រព្រឹត្តតាមទៅអានឹងបានសុខបានចម្រើនតាមគេហើយបានជាព្រះគ្រូកេតធម្មោសំបីលោកសគុតទៅមែនក៏ប៉ុន្តែនៅកូនចៅសិស្សគុណនាំគ្នាប្រតិបត្តិសែបគប់តាមបើញោមញៀននឹងរាប់អានជាមួយអ្នកចេះអ្នកដឹងសុំតាមពាក្យព្រះតែនឹងហើយដែលគេហៅថាសែបគប់កល្យាណមិត្តបានជាទីពឹងនឹងពីព្រោះមិត្តនឹងហើយនាំយើងរួចចាក់ទុកទោសហើយបើដើរទៅដើរជាមួយពួកមនុស្សអមិត្តជាមនុស្សបាបមិត្តអត់រួចខ្លួនទេអញ្ចឹងនៃផ្លៃតែប៉ុណ្ណឹងទេបានកុំឲ្យកូនយើងទៅសែបគប់ពីលឲ្យសែបគប់សពបរោះអញ្ចឹងរួចចាក់ទុកទោសមែនដូចយើងទាំងអស់គ្នាមកសែបគប់ព្រះអញ្ចឹងបើយើងកុំដើរតាមព្រះអត់ងាយចេញពីវដ្តសង្សារនេះរួចទេឥឡូវយើងដើរតាមព្រះតែនឹងហ្នឹងសែបគប់កល្យាណមិត្តកល្យាណមិត្តហ្នឹងសំដៅទៅលើអ្នកណាដែលដឹកនាំយើងដើរផ្លូវល្អក្នុងមានកលៈពីបនីលោកថាគ្រូហ្នឹងក៏ជាកល្យាណមិត្តដែរអញ្ចឹងព្រះគ្រូក៏អាចជាកល្យាណមិត្តពីព្រោះនាំយើងចេញចាក់ទុកដែរប៉ុន្តែមួយទៀតលោកថាក្រាន់តែគេបដៅបានងាយទុនភ្លុនគេងាយបដៅថារួចចាក់ទុកដែរអញ្ចឹងញោមញាតខ្លះនិយាយអត់ស្ដាប់ដែរតែមិនមែនគ្រូអ្នកដទៃនិយាយមិនស្ដាប់ស្ដាប់ត្រឹមលោកគ្រូអញតែក្រៅពីគ្រូអញអត់ស្ដាប់ប៉ុន្តែពុទ្ធលោកសំដែងថាមនុស្សដែលគេបដៅបានងាយហ្នឹងជាទីពឹងមួយដែរជាមានតែករណធម៌មួយដែរបើដូច្នេះសេចក្តីនេះរតនាព្រះមហាឡុងសុភីវត្តសំពៅមាសសំដែងអំពីសុវចសតោឬហៅថាសោវចសតាភាពជាបុគ្គលដែលគេបដៅបានងាយហ្នឹងគេថាបានជាទីពឹងដែរតើទីពឹងអ្ហ្មិចរួចចាក់ទុកអ្ហ្មិចគ្រាន់តែគេបដៅបានងាយនោះសូមរតនានិមន្ត